រឿងអាក្រក់រឿងល្អវាមិនមែនអាស្រ័យលើអ្នកដទៃវិនិច្ឆ័យឬក៏និយាយមកយើងនោះទេវាស្ថិតនៅលើសកម្មភាពនិងទង្វើរបស់យើងដោយផ្ទាល់មិនមែនអ្នកដទៃគេវាតម្លៃយើងថាអាក្រក់ហើយយើងក៏អាក្រក់តាមគេថានោះក៏ទេតែបើគេថាយើងអាក្រក់ហើយយើងទៅប្រព្រឹត្តអាក្រក់អានោះទៅជាហេតុនៃអាក្រក់ដ៏ពិតប្រាកដពេលខ្លះយើងធ្វើល្អហើយគេនៅតែនិយាយអាក្រក់ពីយើងសួរតែហេតុអីថាហេតុគ្មានហេតុអីក្រៅពីមនុស្សដែលចិត្តជាបឋិជននេះវាតែងតែមានចិត្តចំណែនឈ្នាតនេះវាអត់មានចិត្តល្អស្មោះត្រង់នេះទេបើយើងធ្វើល្អហើយគេនៅតែនិយាយអាក្រក់ពីយើងទៀតបានន័យថាអ្នកដែលនិយាយពីយើងហ្នឹងគ្នាអត់មានសារធាតុល្អវាតតែម្នាក់ហ្នឹងអាក្រក់ទៅបាននិយាយអាក្រក់ពីយើងបានបើយើងល្អហើយនៅតែនិយាយពីភាពអាក្រក់របស់យើងនោះបើដូចជាកាយញាតិញោមកាយព្រឹកញាតិញោមសម្គាល់ថាកាយព្រឹកជាកាយល្អញោមណាបើដល់ពេលយប់ស្រាប់តែអាផ្កាយព្រឹកហ្នឹងគេថាផ្កាយចោលគេថាអាក្រក់ប៉ុន្តែផ្កាយតែមួយទេគ្រាន់តែវាបញ្ចេញពន្លឺរស្មីហ្នឹងខុសវេនគ្នាពេលយប់យើងឃើញពន្លឺនៃផ្កាយហ្នឹងយើងគិតថាជាផ្កាយចោលដល់ពេលចិត្តភ្លឺយើងមើលទៅអាកាយហ្នឹងដដែលយើងថាផ្កាយព្រឹកប៉ុន្តែធម្មតាកាយនៅតែជាផ្កាយដដែលវាអត់មានកាយពីរទេមានកាយចោលកាយព្រឹកនោះទេកាយហ្នឹងតែមួយទេប៉ុន្តែវាស្ថិតនៅលើយើងជាអ្នកសម្គាល់អញ្ចឹងយើងដូចគ្នាដែរញាតិញោមពេលខ្លះយើងធ្វើល្អហើយគេសម្គាល់តែយើងធ្វើខុសចិត្តគេគេគិតថាយើងអាក្រក់អញ្ចឹងទៅពេលខ្លះយើងធ្វើអាក្រក់ប៉ុន្តែត្រូវចិត្តគេគេថាយើងល្អអញ្ចឹងទៅនេះអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកគឺវាថាពិតជាក់ស្ដែងពិតប្រាកដសម្រាប់ឲ្យយើងពិចារណាទាំងអស់គ្នាថាអត់ខុសនឹងអ្វីដែលព្រះអង្គសម្ដែងទេរឿងនិន្ទាឬរឿងសរសើរទេណដ្ឋិលោកេអនិន្តិតោនៅក្នុងលោកនេះគ្មានបុគ្គលណាម្នាក់ដែលរួចចាកចេញឲ្យផុតអំពីការនិន្ទានោះឡើយអញ្ចឹងយើងត្រូវតែព្រមទទួលស្គាល់នៃការពិតចំពោះអ្វីៗដែលកើតឡើងមកក្នុងជីវិតរបស់ប៉ុនយើងបើយើងមិនព្រមទទួលស្គាល់ទេនៅពេលដែលបញ្ហានឹងកើតឡើងសេចក្តីទុក្ខរួបរិតក្របសង្កត់ដណ្ដប់ផ្លូវចិត្តយើងហ្នឹងរហូតដល់យើងមិនអាចចាក់ចេញពីទីកន្លែងហ្នឹងមិនរួចបើអ្វីៗសិតតែមានហេតុរបស់វាញាតិញោមណាស់ទៅកើតឡើងគ្មានរឿងអ្វីណាមួយដែលកើតឡើងដោយភាពចៃដន្យទេអ្វីដែលកើតឡើងហើយយើងគិតថាចៃដន្យអានោះវាគ្រាន់តែជាការគិតរបស់ប៉ុនយើងប៉ុណ្ណោះនៅក្នុងនាមជាបឋិជននេះប៉ុន្តែនៅក្នុងពធលោកសម្ដែងថាអ្វីៗកើតឡើងសិតតែមានហេតុដោយព្រមទៅកើតឡើងបើពេលខ្លះយើងឈឺច្រើនដោយសារយើងមានហេតុពីអតីតមិនដឹងធ្វើអីទើបយើងនាំឲ្យយើងឈឺច្រើនចឹងទៅពេលខ្លះកូនស្លាប់មុនម្ដាយឪពុកវាមិនដឹងតែមានហេតុអីពីខាងអតីតទើបបណ្ដាលឲ្យកូននឹងស្លាប់មុនម្ដាយឪពុកពេលខ្លះមានរឿងបញ្ហាបែបនោះបែបនេះមិនចេះចប់មិនចេះហើយពេលខ្លះបានកូនមកហើយកូនសិតតែប្រកបដោយកន្លងអត្រៈបានន័យថាមិនចេះស្ដាប់បង្ដូរមានព្រានបដៅកន្លងនៃមេត្តាបិតាអប់រំទូមានទេដើរកាប់ដើរចាក់ដើរប្លន់ដើរជក់ដើរលួចដើរអីចឹងទៅសួរតែយើងចង់បានកូនប្រភេទហ្នឹងបែបទេថាអត់ទេក្នុងនាមចិត្តយើងយើងអត់ចង់បានទេប៉ុន្តែយើងមិនដឹងសាងកម្មអីដែលនាំឲ្យបានកូនមកបែបហ្នឹងណែបើយើងពិចារណាអំពីរឿងហេតុពីខាងដើមទៅធ្វើឲ្យចិត្តយើងធូរស្រាលថាអូណោះអញបានកូនមកបែបហ្នឹងដោយសារកម្មផលអញមិនល្អពីអតីតជាតិនឹងធ្លាប់សាងអីមិនល្អទៅបានជួបប្រទះកូនដែលមិនប្រកបដោយកន្លងធម៌អញ្ចឹងព្រមទទួលអញ្ចឹងឲ្យរួចកម្មពៀនឹងគ្នាទៅញាតិញោមបើយើងមិនព្រមទទួលយើងនៅតែដេកបាយមិននឹកទឹកមិនស្រេកដេកហូរតែទឹកភ្នែកវាធ្វើបាបតែខ្លួនឯងហ្នឹងញាតិញោមណាព្រោះអ្វីៗគ្រប់យ៉ាងកើតឡើងវាមិនមែនដោយចៃដន្យសិតតែមានហេតុគ្រប់គ្រាន់ទាំងអស់គ្រាន់តែហេតុខ្លះយើងមើលមិនឃើញដល់ផ្ទាល់នឹងភ្នែកព្រោះហេតុខ្លះវាកើតឡើងតាំងពីជាតិមុនមកម្ល៉េះអញ្ចឹងយើងត្រូវតែមានធម៌សម្រាប់ពិចារណាឲ្យសមតាមហេតុតាមផលព្រោះមនុស្សខ្លះវាចាំតែថាគេអញ្ចឹងតាឃើញគេអាយុ40ជាងចូលវត្តអើអញពើមកទៅ40ជាងចូលវត្តមើលអញចិត្តជាងអសក់ឆ្កោពេញក្បាលអញមិនតាន់ទៅវត្តហងឯងទៅ40ជាងចូលវត្ត ហើយអ្នកខ្លះទៀតឃើញក្មេងៗចូលវត្តអាយុ18 20អីជាដើមគ្នាចូលវត្តធ្វើបុណ្យធ្វើទានដើម្បីសន្សំសេចក្តីសុខសន្សំសេចក្តីល្អពីខ្លួនអ្នកខ្លះទៅរិះគន់ខ្លួនដល់ក្មេងទេហើយចូលវត្តអញសង្ស័យទៅវត្តហ្នឹងសម្លឹងមើលឃើញលោកណាហ្មងអាជួនមើលឃើញលោកឆុងហ្នឹងហ្មងបងម៉េះម៉េះអីអាគ្នាធ្វើល្អក៏ទៅទាស់បើថាធ្វើអាក្រក់ទៅទាស់គ្នាមិនថាអាគ្នាទៅធ្វើបុណ្យធ្វើអំពើល្អសោះទៅទាស់ដែរហើយដល់ញោមខ្លះអីទៀតពេលប្តីគាត់ស្លាប់អីចឹងទៅអាយុ30ជាងគាត់ទៅធ្វើបុណ្យថ្ងៃសិលថ្ងៃទានអីទៅប្រគេនចង្ហាន់លោកដើម្បីឧទ្ទិសបុណ្យកុសលដល់ប្តីគាត់ដល់អ្នកមិនដឹងគេថាអូឡូវម៉ាយបែបគេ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 ម៉ាយចឹងប្រហែលគេទៅរកលោកហើយយ៉ាងអញឃើញទៅវត្តរកឆិលអាគ្នាទៅធ្វើបុណ្យដើម្បីឧទ្ទិសបុណ្យកុសលដល់ប្តីហើយឯងនេះទៅបន្ទោសថាគ្នានឹងទៅសម្លឹងឃើញលោកហើយបើមកវត្តហើយបើមិនសម្លឹងមើលលោកសម្លឹងមើលព្រៀបចុះហ่าអត់មានពិធីកិច្ចនៅក្នុងលោកនេះពិធីកិច្ចណាមួយអាចបញ្ជៀសភាពអន្តរាយបញ្ជៀសហេតុឯណានេះមួយដែលត្រូវកើតមកលើជីវិតយើងហើយនឹងឲ្យជៀសផុតបាននោះទេសូម្បីតែព្រះសម្មាសម្ពុទ្ធញាតិញោមព្រះអង្គជាបុគ្គលឯកជាបុគ្គលទី1នៅក្នុងលោកអត់មានប្រអិនព្រំទេវតាយមយៈនាគគ្រុឌឬក៏អ្នកណាម្នាក់ទៅប្រៀបធៀបស្មើជាមួយនឹងគុណតម្លៃនិងភាពអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធទេប៉ុន្តែព្រះពុទ្ធអស្ចារ្យយ៉ាងនោះក៏ព្រះសម្មាសម្ពុទ្ធមិនអាចបញ្ជៀសរឿងអាក្រក់ណាដែលតម្រង់នឹងកើតឡើងហើយឲ្យវារលត់បាត់ទៅវិញដែរដូចជាការឈឺជាដើមបើថាឈឺហើយគឺបើឈឺឡើងដោយសារអំពើកម្មណាហើយយើងត្រូវតែព្រមទទួលស្គាល់មិនអាចទៅធ្វើពិធីនេះពិធីនោះបានទេញាតិញោមសិក្សាអំពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធមើលព្រះអង្គក៏នៅតែមានជំងឺក្អួតលោហិតញាតិញោមលោហិតហ្នឹងឯងគេញោមមានដឹងទេភាសាសាមញ្ញហៅថាឈាមព្រះអង្គនៅតែក្អួតលោហិតមកតាំងកថោតាំងកថោចាហេតុអីព្រះអង្គអស្ចារ្យយ៉ាងនោះបកែយ៉ាងនោះមានរិទ្ធយ៉ាងនោះហេតុអីមិនអាចបញ្ជាអំពីបាបកម្មដែលព្រះអង្គកំពុងមាននៅក្នុងខ្លួនហ្នឹងឲ្យផុតទៅថាគ្រប់យ៉ាងយើងមិនអាចជៀសផុតនោះទេព្រោះកម្មមសត្វទេវិភេចតិសត្វលោកតែងតែប្រព្រឹត្តទៅតាមអំណាចកម្មកម្មជាអ្នកបែងចែកចាត់ចែងឲ្យថោកទាបឬថ្លៃថ្នូរកម្មណាវត្តតិលោកោនេះអញ្ចឹងមូលហេតុដែលព្រះសម្មាសម្ពុទ្ធក្អួតឈាមមកតាំងកថោតាំងកថោព្រះអង្គក៏ប្រាប់មូលហេតុពីអតីតជាតិរបស់ព្រះអង្គដែរថាដោយសារព្រះអង្គធ្លាប់សាងបាបកម្មមួយបងញាតិញោមធ្លាប់ដឹងរឿងហ្នឹងហ៎ព្រះអង្គធ្លាប់សាងបាបកម្មមួយត្រង់ថាពេលជាតិមួយព្រះអង្គកើតជាមនុស្សទឿតូចកតាល់នៅក្នុងភូមិក្នុងស្រុកស្រាប់តែមានបរិសម្នាក់ដែលគេមានកម្លាំងហើយមានមៀតធំខ្ពស់គេដើរសាកក្នុងការបោកច្របាប់សាកកម្លាំងគ្នានៅតាមភូមិមើលអ្នកណាបោកអ្នកណាដាល់អ្នកណាខ្លាំងជាងស្រាប់តែទៅបោកចំប៉ះភូមិរបស់ព្រះសម្មាសម្ពុទ្ធដែលកាលនៅជាពោធិសត្វហ្នឹងស្រាប់តែគ្មាននរណាអាចឈ្នះបរិសហ្នឹងបានបរិសហ្នឹងក៏ចាប់ផ្ដើមនិយាយថាភូមិនេះសិតតែភូមិអត់បានការអត់ប្រយោជន៍សិតអ្នកអន់អន់ព្រះសម្មាសម្ពុទ្ធកាលនោះកើតជាមនុស្សទឿតូចកតាល់មែនប៉ុន្តែមានកម្លាំងខ្លាំងគេថាយើអានេះអត់ຕົកអញនៅក្នុងកែវភ្នែកលោកឯងចូលមកហ្នឹងព្រះអង្គហៅចូលមកអញ្ចឹងហើយដល់អាអ្នកបោកច្បាប់ឃើញមានព្រះអង្គអញ្ចឹងគេសើចចំអកលក់លើយគេថាប៉ុណ្ណឹងបានប្រើតែម្រាមទីខ្ពោបប៉ុន្តែដល់ចូលទៅអតីតជាតិរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏ចាប់លើកឡើងលើញាតិញោមចាប់អាកន្លែងកញ្ចឹងកដៃចាប់កញ្ចឹងកម្ខាងដៃម្ខាងទៀតចាប់កន្លែងកលៈជង្គង់ឲ្យបោះឡើងលើទម្លាក់ទៅវិញជង្គង់របស់ព្រះអង្គហ្នឹងក៏អុកចំអាខ្នងរបស់បរោះដែលមានកម្លាំងដើរបបល់គេបោកច្បាប់ហ្នឹងនេះអតីតបាបកម្មប៉ុណ្ណឹងវានៅហុចផលឲ្យរហូតដល់ពេលដែលព្រះអង្គត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គនៅតែក្អួតឈាមហៅថាក្អួតលោហិតនឹងនិយាយភាសាព្រះសម្មាសម្ពុទ្ធព្រោះហើយមើលមើលព្រះអង្គកិច្ចបានអត់ទៀតយោមរឿងមួយទៀតរឿងព្រះមហាមោគលានព្រះមហាមោគលានជាឯកតតកៈផ្នែកខាងរិទ្ធកំពូលខាងរិទ្ធបន្ទាប់ពីព្រះសម្មាសម្ពុទ្ធមកគឺគ្មាននរណាម្នាក់ខ្លាំងខាងរិទ្ធបាដិហាជាងព្រះមោគលាននោះទេ ប៉ុន្តែដំណើរជីវិតចុងក្រោយរបស់ព្រះមហាមោគ្គល្លានត្រូវចោល500ទាំង500នាក់ទៅកាប់សម្លាប់ចំពោះព្រះមហាមោគ្គល្លាននឹងសាច់នឹងចិច្រាំសប៉ិនប៉ិនក្រមកញាតិញោមមករឹតអស់ចាបដិហាខ្លាំងយ៉ាងហ្នឹងប៉ុន្តែចុងក្រោយកិច្ចអំពីបាបកម្មរបស់លោកនៅតែមួយរួចដដែលមុនដំបូងព្រះអង្គព្រះមោគ្គល្លាននឹងរត់ដែរពេលចោលដេញកាប់ពេលចោលដេញសម្លាប់លោករត់ដែរញាតិញោមប៉ុន្តែដល់រត់រត់ទៅលោកពិចារណាចាហេតុអីបានពួកចោលនឹងតាសម្លាប់ឯងពិចារណាឃើញពីរឿងអតីតជាតិដែលព្រះមហាមោគ្គល្លានហ្នឹងលោកធ្លាប់សម្លាប់មេដាបៃតាព្រោះនៅឃើញអាបាបកម្មហ្នឹងអញរត់មិនរួចទេអញ្ចឹងអង្គឲ្យចោលហ្នឹងកាប់ច្រាមហ្មងទៅអញ្ចឹងគ្រប់យ៉ាងទាំងអស់គ្មាននរណាគេចផុតពីហេតុហើយនឹងផលញាតិញោមណាចង់អាត្មាចង់បញ្ជាក់មកវិញថាទោះបីជាខ្លាំងអស្ចារ្យមានរិទ្ធបាតហាអាចហោះហើរអាចជ្រែកដីយ៉ាងណាក៏ដោយអ្វីដែលរឿងណាដែលត្រូវកើតឡើងមកក្នុងជីវិតហើយត្រូវតែព្រមទទួលស្គាល់នឹងឯងចឹងញាតិញោមត្រូវចាំថាកម្មអ្នកកាត់ក្តីរឿងសត្វលោកឥតស៊ីសំណោកឥតមុសាកាត់យុត្តិធម៌តាមហេតុការយើងប្រព្រឹត្តយ៉ាងណានឹងបានយ៉ាងនោះបើកុំសាងទុច្ចរិតត្បិតចង់ឆ្អែតកុំធ្វើជាប្រាជ្ញទាំងដែលខ្លួនជាមនុស្សត្រូវសាងគុណធម៌ឲ្យស័ក្តិសមជាតម្លៃមនុស្សទើបរស់នៅមានតម្លៃហើយបន្ទាប់ពីស្លាប់ទៅបានសម្បត្តិជាតិជាមនុស្សឬក៏ទេវតាទៀតបើយើងរស់នៅយើងប្រព្រឹត្តតែអំពើអាក្រក់ប្រព្រឹត្តតែអំពើបាបកម្មផ្សេងផ្សេងវាធ្វើឲ្យជីវិតរបស់ផងយើងហ្នឹងអត់មាននៅអសក្តីសុខទាំងពេលបច្ចុប្បន្នដល់ពេលស្លាប់បាត់បង់ជីវិតទៅហ្នឹងក៏រកកំណើតល្អថ្មីអត់បានដែរច្បាស់ជាទៅកាន់កំណើតប្រែតរកតិរិឆានឹងហើយព្រោះអញ្ចឹងយើងចូលប្រឹងប្រែងធ្វើអំពើណាដែលគិតថាមិនប៉ះពាល់ដល់អ្នកដទៃហើយអំពើនោះវាធ្វើឲ្យមានប្រយោជន៍សម្រាប់ខ្លួនឯងចូលបន្តធ្វើទៀតចុះកុំរាំងស្ទះដោយសារឥទ្ធិពលនៃមាត់អ្នកដទៃគេនិយាយថាយើងចេះយើងចោះហើយយើងក៏បញ្ឈប់កិច្ចការងារល្អល្អបញ្ឈប់ក្នុងការធ្វើអំពើបុណ្យកុសលអីជាដើមញាតិញោមខ្លះនៅស្ដាប់អាពាក្យសម្ដីអ្នកដទៃពេលអាយុ40 50ទៅវត្តថ្ងៃសិនដល់ពេលគេនិយាយគេថាទៅលែងចូលវត្តបានតែយើងខាតសក្តីល្អដោយសារឥទ្ធិពលនៃពាក្យសម្ដីរបស់អ្នកដទៃព្រោះមនុស្សខ្លះវាចាំតែថាគេអញ្ចឹងតាឃើញគេអាយុ40ជាងចូលវត្តអើអញពើមកទៅ40ជាងចូលវត្តមើលអញចិត្តជាងអសក់ឆ្កោពេញក្បាលអញមិនទាន់ទៅវត្តហងឯងទៅ40ជាងចូលវត្តហើយអ្នកខ្លះទៀតឃើញក្មេងៗចូលវត្តអាយុ18 20អីជាដើមគ្នាចូលវត្តធ្វើបុណ្យធ្វើទានដើម្បីសន្សំសេចក្តីសុខសន្សំសេចក្តីល្អពីខ្លួនអ្នកខ្លះទៅរិះគន់ខ្លួនដល់ក្មេងទេហើយចូលវត្តអញសង្ស័យទៅវត្តហ្នឹងសម្លឹងមើលឃើញលោកណាហ្មងអាជួនមើលឃើញលោកឆុងហ្នឹងហ្មងបងម៉េះម៉េះអីអាគ្នាធ្វើល្អក៏ទៅទាស់បើថាធ្វើអាក្រក់ទៅទាស់គ្នាមិនថាអាគ្នាទៅធ្វើបុណ្យធ្វើអំពើល្អសោះទៅទាស់ដែរហើយដល់ញោមខ្លះអីទៀតពេលប្តីគាត់ស្លាប់អីចឹងទៅអាយុ30ជាងគាត់ទៅធ្វើបុណ្យថ្ងៃសិលថ្ងៃទានអីទៅប្រគេនចង្ហាន់លោកដើម្បីឧទ្ទិសបុណ្យកុសលដល់ប្តីគាត់ដល់អ្នកមកដឹងគេថាហូឡូវម៉ាយបែបគេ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 ម៉ាយចឹងប្រហែលគេទៅរកលោកហើយយ៉ាងអញឃើញទៅវត្តរកឆាត់អាគ្នាទៅធ្វើបុណ្យដើម្បីឧទ្ទិសបុណ្យកុសលដល់ប្តីហើយឯងនេះទៅបន្ទោសថាគ្នានឹងទៅសម្លឹងឃើញលោកហើយបើមកវត្តហើយបើមិនសម្លឹងមើលលោកសម្លឹងមើលព្រៀបចុះហ่าព្រោះដោយសារមើលមាននិស័យជាមួយលោកសម្លឹងមើលលោកហ្នឹងហើយតើទើបអាចមកវត្តធ្វើបុណ្យកុសលកើតអញ្ចឹងយើងត្រូវរៀនត្រេកអរជាមួយនឹងអំពើជាកុសលអំពើល្អដែលគេកំពុងធ្វើទោះបីជាយើងមិនបានធ្វើគ្រាន់តែញ៉ាំងចិត្តត្រេកអរជាមួយនឹងសេចក្តីល្អដែលគេកំពុងធ្វើហ្នឹងក៏ឈ្មោះយើងចម្រើនទៅដល់សេចក្តីល្អបានបុណ្យកុសលដែរតែបើយើងទៅចំទឹះចំទាស់ចំអកលក់លើយចំពោះអ្នកដែលគេធ្វើល្អហើយយើងទៅចាញ់ចាលទៅនិយាយអាក្រក់ពីគេយើងមិនបានទាំងមិត្តភាពល្អហើយបានទាំងបាបទៀតញាតិញោមណាបើយើងសរសើរគេឃើញគេធ្វើអំពើត្រឹមត្រូវធ្វើគេល្អឃើញគេចេះដឹងគុណម៉ែអូឃើញគេចេះធ្វើបុណ្យធ្វើទានយើងសរសើររីករាយអនុមោទនាជាមួយនឹងគេទៅបានទាំងបុណ្យបានទាំងមិត្តភាពតែបើយើងនិយាយអាក្រក់ពីគេបានទាំងបាបអត់បានទាំងមិត្តភាពទៀតគេដឹងគេនឹងស្អប់គេនឹងលែងរាប់រកយើងហើយពរសូមអនុមោទនាក្តៅប៉ុណ្ណឹងណាពរហ្នឹងបែកញើសហ៎អាន20នាទីជាង បងចឹងចូលរួមប៉ុណ្ណេះចង់ញាតិញោមណាកុំអោយញាតិញោមយូរពេកហើយមុខស្ងួតស្ងួតអីបងតែចាំតន់ហូបបហ៎ហ្នឹងហើយមកនៅចប់អីចឹងបងចឹងខ្មែរចូលរួមប៉ុណ្ណេះចង់ញាតិញោមណាបានជាធម្មទាននិងបានជាបទពិចារណាសម្រាប់ញាតិញោមទាំងអស់គ្នានៃជីវិតរបស់ផងយើងនេះញាតិញោមនេះគឺនឹងមានហែក្នុងម្នាក់ម្នាក់ហ្នឹងភាគច្រើនគឺ3ដងគេនឹងហែហមញាតិញោមបងសម្រាប់មនុស្សស្រីក៏3ដងមនុស្សប្រុសក៏3ដងហែទី1គឺហែចូលម្លប់នេះចំនួនមុនប៉ុន្តែលែងមានហើយចំនួនមុនស្ត្រីនៅពេលដែលពេញវ័យគឺគេធ្វើពិធីហែចូលម្លប់កូនក្រមុំនោះញាតិបិទចូលរួមនឹងហែហមដល់ហែទី2ហែទៅកាបងដល់ហែទី3ហែទៅកប់ឬហៅហែទៅដុតអីចឹងទៅចំពោះមនុស្សប្រុសក៏មានការដង្ហែ3ដងដែរដោយច្រើនប៉ុន្តែមិនទាំងអស់ទេប៉ុន្តែភាគច្រើនហែទី1គឺហែទៅបួសបងហែទី2គឺហែទៅកាហែទី3ហែទៅកប់ទៅដុតដូចគ្នាបងប៉ុន្តែមិនមែនមនុស្សប្រុសទាំងអស់សិតតែបានដង្ហែ3ដងទេប៉ុន្តែសម្រាប់ញាតិញោមខ្លះដែលគាត់ធ្លាប់បានបួសរៀនអញ្ចឹងទៅគឺបានហែលើកទី1ហ្នឹងដូចអាត្មាចិត្តដើមឆ្លងកាត់ការដង្ហែទៅបួសហ្នឹងរួចរាល់ហើយនឹងហៅហែទី1ហែតាំងពីភូមិឆ្លាទៅដល់វត្តពកហ្នឹងប៉ុន្តែនៅហែ2ដងទៀតហែកាហើយនឹងហែកប់ប៉ុន្តែអាត្មាជឿជាក់100%គឺអាទី3ហែទៅកប់ហែទៅដុតអាត្មាច្បាស់ជាមានប៉ុន្តែហែកាមិនច្បាស់នោះទេព្រោះមិនដឹងមានដែររអត់ទេជាតិនេះពីព្រោះថាចំនួនពីមុនមនុស្សប្រុស 95% ដោយច្រើនមុននឹងយកប្រពន្ធគឺទៅបួសរៀនសិនប្រសិនបើមិនឆ្លងកាត់ការបួសរៀនសិក្សារៀនសូត្រទេពិបាកក្នុងការដណ្ដឹងប្រពន្ធណាស់គេឲ្យតម្លៃអន្តិតកាលពីមុនណាញាតិញោមបងប៉ុន្តែសម្រាប់យើងឥឡូវអត់ទេប៉ុន្តែខ្មែរកម្ពុជាក្រោមគេនៅតែប្រកាន់ប្រពៃណីនឹងដល់រហូតដល់សព្វថ្ងៃឲ្យតែមនុស្សប្រុសភាគច្រើនគឺគេទៅបួសទោះបីជាបានយូរក្តីខ្លីក្តីដោយឡែកសម្រាប់យើងនាពេលបច្ចុប្បន្ននេះគេអត់សូវតម្លៃឲ្យអ្នកដែលទៅបួសឲ្យសឹកមកវិញទេគេលឺសូរអាហ្នឹងទឹកអញលើកឲ្យទេហាព្រោះទឹកភាគច្រើនសឹកវិញមិនដែលបានណាធ្វើអុកញ៉ាភាគច្រើនមកវិញបានធ្វើតែអុកញ៉ាច់មួយថ្ងៃអុក3ដងផឹកអុកថ្ងៃអុកងាកអុកអុកគូតញ៉ាច់ហូតចុះយវឹងទាំងផឹកទាំងថ្ងៃហ្នឹងហើយគាត់ថាមិនដែលសង្កេតបានទឹកណាបានធ្វើជាអុកញ៉ាភាគច្រើនសឹកវិញបានធ្វើតែអុកញ៉ាច់ផឹកច្បឹងខួបចឹងទៅចាដល់ញាតិយោមនិយាយចឹងបាទអាត្មាចេះទ្រាំនៅចឹងទៅនៅគេសឹកកលួគ្មានអ្នកលើកកូនអោយចេះនៅញាតិយោមមើលមុខសិនទៅផងអញ្ចឹងអាហែទី1ហែទៅបួសសម្រាប់មនុស្សប្រុសទី2ហែកាទី3ហែកប់បាទនេះជាដំណើរជីវិតរបស់បញ្យើងគ្រប់គ្នាហើយញាតិញោមសិតតែកិច្ចអត់ផុតទេរឿងហែទៅបូជាហែទៅកប់ហ្នឹងញាតិញោមមិនដឹងថ្ងៃណាខែណាឆ្នាំណាប៉ុន្តែត្រូវឆ្លងកាត់ទាំងអស់គ្នាប៉ុន្តែហេតុទី1ទី2យើងមានក្តីរំភើបសប្បាយរីករាយហើយក៏បានដឹងខ្លួនដែរប៉ុន្តែរឿងហេតុទី3នេះគ្រប់មនុស្សទាំងអស់គឺលែងដឹងអីទាំងអស់គេហែមនុស្សច្រើនយ៉ាងម៉េចក៏ជូនដំណើរច្រើនយ៉ាងណាក៏លែងដឹងអីដែរបងហើយនៅក្នុងដំណើរជីវិតនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សលោកមានអីຕົកហ្នឹងមានកាន់តែច្រើនຕົកកាន់តែច្រើនមានកាន់តែតិចຕົកកាន់តែតិចពីព្រោះកាលណាបើសិនជាយើងមានហើយរបស់ទាំងអស់នោះវាប្រែប្រួលនិងបាត់បង់ទៅវិញក្នុងគណៈដែលយើងកំពុងមានវាមិនទាន់កើតនៅសេចក្តីទុកទេប៉ុន្តែរបស់ដែលមានហ្នឹងសួរតែវាស្ថិតនៅជាមួយយើងរហូតអត់ញាតិញោមវាអត់ទេវាគង់តែដល់ថ្ងៃដែលបាត់បង់ទៅវិញអញ្ចឹងនៅពេលដែលវាបាត់បង់ទៅវិញជាហេតុធ្វើឲ្យយើងកើតនៅសេចក្តីទុកដោយញោមឧបាសិកា ស្រីឧបាសកយ៉យនេះគ្នាពេលនេះអញ្ចឹងដែលគាត់មានកូនឥឡូវដែលកូនបាត់បង់ទៅសួរតែកើតទុកអីកើតទុកចុះបើសិនជាអត់មានកូននឹងទេសួរតែបានទុកនឹងមកពីណាអញ្ចឹងគ្រប់យ៉ាងអ្វីដែលយើងមានអ្វីទាំងអស់ហ្នឹងគឺជាហេតុនាំមកដែលសេចក្តីទុកសម្រាប់យើងហើយមិននិយាយចំពោះទ្រព្យសម្បត្តិតនៈទួនាទីខាងក្រៅទេចង់និយាយអំពីតួនៃរាងកាយរបស់ផងយើងញាតិញោមមានភ្នែកទុកនឹងភ្នែកពេលភ្នែកឈឺមានច្រមុះទុកនឹងច្រមុះមានដៃទុកនឹងដៃមានថ្លើមមានប្រមាត់មានសួតមានពោះវៀនមានត្រចៀកមានខួរក្បាលមានក្បាលមានដៃមានជើងអវយវៈមកតួខ្លួនយើងទាំងអស់ណាកន្លែងណាក៏ជាសក្តីទុកដែរពីព្រោះរបស់ហ្នឹងដែលយើងមានញាតិញោមធ្លាប់ឈឺពោះវៀនហ៎ធ្លាប់ឈឺកាពះហ៎ហើយហ្នឹងវាទុកអត់ឬក៏សុកពេលដែលឈឺទុកចេញញាតិញោមដែរឈឺកតុយហ៎អត់ដោយសារអីដោយសារយើងអត់មានកតុយអូវាអត់មានកតុយបានវាអត់ឈឺអត់កើតទុកជាមួយអាកតុយហ្នឹងអញ្ចឹងនៅពេលដែលយើងអត់មានរបស់ណាអារបស់ហ្នឹងអត់ជាហេតុធ្វើឲ្យយើងកើតទុកទេតែយើងមានអារបស់ណាមួយហើយរបស់ហ្នឹងវាបានសុកមួយគ្រាមួយគ្រាហើយវាក៏ផ្ដល់នៅសេចក្តីទុកលំបាកដល់យើងវិញហើយញាតិញោមមានដែរឈឺឆ្នែងហ៎អត់ទៀតតែបើគោអាហ្នឹងឈឺព្រោះវាមានកតុយក៏វាឈឺដែរហើយប្រម៉ោយនិងដំរីហ្នឹងវាមានហើយញាតិញោមដែរឈឺប្រម៉ោយហ៎ឈឺតែច្រមុះណោះបាទព្រោះយើងអត់ប្រម៉ោយអញ្ចឹងចង់បញ្ជាក់ថាអ្វីដែលយើងបានមកវាគង់តែបាត់បង់ទៅវិញនៅពេលដែលបាត់បង់ជាហេតុធ្វើឲ្យយើងកើតដល់សេចក្តីទុក្ខព្រោះនៅពេលដែលយើងប្រាថ្នាចង់បាននៅពេលដែលបានដូចចិត្តវាជាហេតុនាំឲ្យយើងបានសុខមួយគ្រានឹងឯងតែការដែលប្រាថ្នាហើយបែរជាមិនបានក៏ជាហេតុនាំឲ្យកើតទុក្ខដែរតែដល់ពេលបានហើយនៅពេលដែលវាបាត់បង់ទៅវិញក៏ជាហេតុមួយធ្វើឲ្យយើងកើតទុក្ខទោមនស្សដែរព្រោះរបស់ក្នុងលោកនេះទាំងអស់ដែលយើងប្រឹងប្រែងរកបានមកហើយទាំងឡានទាំងម៉ូតូទាំងមាសទាំងពេជ្រទាំងប្រាក់ទាំងលុយទាំងកាក់ទាំងផ្ទះទាំងសម្បែងទាំងម៉ូតូសពគ្រប់បុព្វការដែលយើងប្រឹងប្រែងទាំងថ្ងៃទាំងយប់ទាំងព្រលប់ទាំងអាត្រៀតដែលខំប្រឹងប្រែងរកមកបានប្រមាណហ្នឹងញាតិញោមទោះបីជាមិនបាត់បង់ពេលដែលយើងនៅរស់ក៏វាគង់តែបាត់បង់នៅពេលដែលយើងស្លាប់ទៅដែរនៅយើងសពថ្ងៃគឺចូលចិត្តទៅលេងគ្នាតែពេលឈឺអាពេលជាអត់មានដែលទៅខ្វល់ទៅខ្វាយទៅនឹកទៅនាសួរសុខទុក្ខឬទៅលេងគ្នាទេជាពិសេសកូនខ្លះមួយចំនួនក៏អញ្ចឹងដែរពេលម៉ែអូននៅរស់កំពុងកនៅឈរមាត់នៅចំហអាចហូរកើតអត់មានដែលនឹកនាទិញនំចំណីត្រីសាច់មហូបអាហារអីឲ្យឆ្ងាញ់ឆ្ងាយឲ្យគាត់បរិភោគទេដល់ពេលគាត់ឈឺតាក់តាក់នៅលើក្រែមាត់មហោបមហោបហ្នឹងទៅនាំគ្នាទិញអារបស់ឆ្ងាញ់ឆ្ងាញ់តាំងតរេននំប៉័ងសៅមកមានមខុតសេដាសពគ្រប់យកទៅបញ្ចុកម៉ែយកទៅបញ្ញុកម៉ែម៉ែហូបបោះតិចយកហូបបន្តិចយកហូបតិចគាត់ហូបស្អីកើតទៀតចឹងមកថាកុំចាំតពេលគាត់តាក់តាក់នៅលើក្រែទៅនាំមហូបអាហារឆ្ងាញ់ឆ្ងាញ់តរេននំប៉័ងសៅមកតរេនអីសពគ្រប់ឲ្យឆ្ងាញ់ឆ្ងាញ់យកទៅបញ្ញុកម៉ែព្រោះនៅពេលដែលគាត់នៅឃ្លានមាត់នៅអាចហាកើតទៅពីកើតគួរតែឧបត្ថម្ភឲ្យគាត់ពេលហ្នឹងឲ្យហើយកុំទៅលេងម៉ែតែពេលម៉ែឈឺពេលម៉ែជានេះជាពេលវេលាមួយដែលគាត់អាចទទួលបរិភោគកើតដែលគាត់អាចហូបដឹងហើយដឹងឆ្ងាញ់ដឹងអញ្ចឹងទៅព្រោះចំណុចនេះទៀតមនុស្សយើងគឺចូលចិត្តជួយគ្នាតែពេលស្លាប់ហើយចូលចិត្តមូលបង្កាច់គ្នាដល់ពេលដែលនៅរស់ហ្នឹងហើយជួយអាពេលស្លាប់ដល់ពេលអាពេលនៅរស់មូលតែបង្កាច់គ្នាចោតគ្នាបែបនេះបែបនោះអីចឹងទៅហើយចំណុចមួយទៀតនោះគឺចូលចិត្តស្ដាយស្រណោះនៅពេលដែលយកទៅបូជាហើយចូលចិត្តពិពណ៌នាសេចក្តីល្អរបស់មនុស្សដែលស្លាប់បាត់ហើយបើការនៅរស់អត់ដែលនិយាយល្អពីគ្នាទេដល់ពេលស្លាប់អូគ្នាល្អចេះគ្នាល្អចេះអាណិតណាអាណិតណាអាណិតណាព្រោះគ្នាល្អចេះប៉ុន្តែនៅរស់អត់ដែលនិយាយល្អពីគ្នានិយាយតែអាក្រក់ពីគ្នាដល់ពេលស្លាប់បាត់ហើយគ្នាលែងដឹងអីទៅទៅពររឹតងារថាគ្នាល្អបែបនេះល្អបែបនោះសួរគ្នាដឹងអីទៀតព្រោះដាច់ខ្យល់ភឹងចូលនៅក្នុងក្តាមជុកគេដុតអស់ហើយហ្នឹងមានតិចណានៅស្ដាប់ឮយើងទៀតអាចបើឃើញគ្នាល្អហើយសរសើរគ្នាដល់ពេលដែលនៅរស់ឲ្យគ្នាមានអារម្មណ៍សប្បាយចិត្តនិងមានភាពកក់ក្ដៅនៅអ្វីដែលខ្លួនឯងបានប្រព្រឹត្តធ្វើឃើញញាតិឃើញបងប្អូនមិត្តភក្តិអីចឹងទៅសើគ្នាអញ្ចឹងទៅសប្បាយចិត្តញាតិញោមព្រោះទាំងអាត្មាទាំងគេទាំងញាតិញោមអីហ្នឹងដូចតែគ្នាហ្នឹងនរណាសរសើរគឺសប្បាយចិត្តហើយអ្នកណាបន្ទប់បង្អាប់មូលបង្កាច់គឺពិបាកចិត្តហើយចឹងកុំចាំតលតែមនុស្សម្នាក់ដឹងស្លាប់បាត់ទៅយើង ដេកស្រមៃឃើញអំពើល្អរបស់គ្នាដល់ពេលនៅរស់លេចមូបង្កាច់គ្នាចោតគ្នាបែបនេះបែបនោះចំអកលក់លើយឌឺដងឌៀមដាមឲ្យគ្នាដល់ពេលស្លាប់ទៅនាំគ្នាទៅពិពណ៌នាអំពើល្អរបស់អ្នកស្លាប់អញ្ចឹងទៅចឹងអាត្មាចង់បញ្ជាក់ថាជីវិតយើងនេះគឺសល់ពេលវេលាតិចតួចណាស់សម្រាប់នៃការរស់នៅមិនបានប្រមាណទៀតទេព្រោះយ៉ាងយូរ50ឆ្នាំម្នាក់ម្នាក់អីទៀតហ្នឹងក៏លាគ្នាចាក់ចេញពីពិភពលោកនេះទៅកាន់លោកដទៃហើយហេតុដូច្នេះពេលវេលាដែលនៅសេសសល់ដែលសម្រាប់យើងទាំងអស់គ្នាក្នុងការរស់នៅហ្នឹងគួរតែប្រព្រឹត្តធ្វើអ្វីដែលជាប្រយោជន៍ឲ្យគ្នាសាងអនុស្សាវរីយ៍ល្អល្អឲ្យគ្នាផ្ដល់នូវការចងចាំល្អល្អឲ្យគ្នាក្នុងការរស់នៅកុំប្រព្រឹត្តដែលនាំឲ្យកម្មអាក្រក់នឹងស្ពាយទៅតាមទៅពេលដែលស្លាប់បាត់បង់ទៅជីវិតយើងអស់ក៏ពិតមែនប៉ុន្តែនាមហើយនឹងកោតបានតែគេឈ្មោះរបស់យើងមិនសល់ទុកនៅហេតុដូច្នេះយើងគួរតែបន្សល់ទុកនៅគេឈ្មោះល្អឲ្យកូនចៅប្រុសស្រីក៏ដូចជាញាតិមិត្តនឹករលឹកឈ្មោះយើងហើយគេរីករាយគេសប្បាយចិត្តគេសាទរគេយកតម្រាប់តាមអញ្ចឹងទៅញាតិយោមមើលអ្នកខ្លះស្លាប់រាប់រយឆ្នាំទៅហើយក៏ពិតមែនប៉ុន្តែគេឈ្មោះគាត់នៅតែល្អនៅតែព្រោះនៅតែដកដាមជាប់នៅក្នុងក្រអៅបេះដូងរបស់កូនខ្មែរគ្រប់ចំនួនមើលដូចជាសម្ដេចសង្ឃរាជជួនណាតអីជាដើមសួរតែលោកសកត់យូរហើយនៅយូរហើយចុះនៅពេលដែលគេឈ្មោះរបស់លោកនៅពេលដែលកូនខ្មែរពីមួយចំនួនទៅមួយចំនួនរលឹកនឹកឃើញហើយដែលក្តៅក្រហាយមួយលោកឯងអត់ទេនៅតែសាទរនឹងរីករាយហើយមោទនភាពជាទីបំផុតអុកញ៉ាសឹងគុយប៉ាំងខាត់ហួតតានលវាអែមអីជាដើមដែលព្រះសង្ឃរាជមានការល្បីល្បាញក្នុងការចំណត់ដូសដែលតស៊ូលះបង់ជីវិតដើម្បីប្រយោជន៍ជាតិនិងសាសនានៅពេលដែលស្លាប់ទៅគេឈ្មោះនៅល្អប្រសើរគេយកគំរូតាមយ៉ាងណាចំពោះជីវិតយើងដូចគ្នាកុំឲ្យដាច់ខ្យល់ពឹងដល់ពេលគេឈ្មោះបានសល់ទុកនៅតែភាពអាក្រក់គេនឹករលឹកពេលណាក្តៅក្រហាយពេលហ្នឹងអាហ្នឹងអត់កើតទេបងណាហ្នឹងហើយពីព្រោះថាជីវិតយើងនេះគឺក្នុងការរស់នៅម្នាក់ម្នាក់សំខាន់ទៅលើគេឈ្មោះកិត្តិយសក្នុងការរស់នៅអញ្ចឹងទៅអញ្ចឹងអាត្មាចង់សម្ដែងមួយម៉ាត់ទៀតពាក្យថាកុំ5យ៉ាងបងទី1គឺកុំស្រឡាញ់ពេករហូតមើលមិនឃើញទោសបានន័យថាស្រឡាញ់អ្នកណាម្នាក់ក៏ដោយកុំស្រឡាញ់រហូតដល់ថ្នាក់ពេកកាលណាបើសិនជាស្រឡាញ់ពេកសូម្បីបុគ្គលនឹងមានកំហុសបែបណាក៏យើងមើលអត់ឃើញទោសកំហុសរបស់បុគ្គលនឹងដែរអ្វីក៏ត្រូវអ្វីក៏ត្រូវអ្វីក៏ត្រូវដល់ថ្នាក់យើងលែងឃើញអំពីគុណវិបត្តិរបស់បុគ្គលនឹងហើយអ្វីអ្វីក៏លែងឃើញដែរអញ្ចឹងអ្វីក៏ដោយកុំពេកស្រឡាញ់ល្មមល្មមបានហើយឈរនៅជាកណ្ដាលឃើញខុសថាខុសឃើញត្រូវថាត្រូវកុំលក្ខណៈគ្នាខុសហើយនៅតែសរសើរគ្នាអាហ្នឹងធ្លាក់រណ្ដៅទាំងពីរទី2ហ្នឹងស្អប់ខ្លាំងពេកមើលមិនឃើញអំពីគុណសម្បត្តិរបស់បុគ្គលម្នាក់នោះមនុស្សយើងសប្តាហ៍ថ្ងៃក៏អញ្ចឹងដែរញាតិញោមស្អប់បុគ្គលណាម្នាក់ហើយទោះបុគ្គលនឹងធ្វើល្អកម្រិតណាក៏លែងមើលឃើញតម្លៃអំពីសេចក្តីល្អរបស់បុគ្គលនឹងដែរបើថាស្អប់បុគ្គលម្នាក់នឹងហើយទោះបុគ្គលនឹងការប្រព្រឹត្តធ្វើខ្លួនល្អប្រៀបបីដូចជាផ្កាក៏លែងឃើញអំពីភាពល្អរបស់បុគ្គលនឹងដែរអញ្ចឹងកាលណាបើសិនជាស្អប់ពេកធ្វើឲ្យចិត្តយើងហ្នឹងលែងបើកទទួលយកចំណុចល្អរបស់បុគ្គលហ្នឹងឃើញតែចំណុចអាក្រក់ធ្វើអីក៏អាក្រក់ដេកដើរឈរអង្គុយអាក្រក់រហូតព្រោះអញ្ចឹងថាតែស្អប់ពេកគឺលែងឃើញអំពើល្អរបស់គេហើយទី3ហ្នឹងកុំលោភលន់ពេករហូតដល់ភ្លេចអនិច្ចំបានន័យថាលោភលន់ចង់បានពេកភ្លេចសភាពមិនទៀងនៃជីវិតអ្នកខ្លះនៅពេលដែលមហិច្ឆតាការរកស៊ីចង់បានបែបនេះបែបនោះខ្លាំងពេករហូតដល់ភ្លេចនឹកឃើញរឿងសក្តីស្លាប់គិតថាជីវិតខ្លួនឯងហាក់បីដូចជាអមតៈអត់ចេះស្លាប់វិញអញ្ចឹងទៅញាតិញោមព្រោះសូម្បីឋានទេវតាអាយុគេរាប់ម៉ឺនឆ្នាំក៏គេអត់មានការប្រមាថរឿងអាយុគេដែរបើអាយុយើងសពថ្ងៃថាមនុស្សត្រឹមតែ100ឆ្នាំប៉ុន្តែហាក់បីដូចជាខ្លួនឯងអាយុអមតៈអីចឹងធ្វើអំពើបាបសៅម៉ងអីផ្សេងផ្សេងជិះម៉ូតូជិះអីវ៉ាហ្នឹងកាច់ចុះកាច់ឡើងមិញរៀបមុខឡានអាត្មាមួយហើយគេកលែងចកេះវីវព្រោះមើលធ្វើដូចអាយុគេច្រើនណាស់តអញ្ចឹងអាកាផ្លេផ្លេអត់តិចគេគឺកលែងចកេះឌឺ បងចឹងមកថាអាយុយើងវាអត់មានវែងអឺនោះទេវាខ្លីជាទីបំផុតហើយក៏អត់ទៀងដែរស្ថិតនៅក្នុងសភាពនៃអនិច្ចំមិនតល់តែចាស់ទៅស្លាប់ទេញាតិញោមទាំងអស់គ្នាដឹងហើយមិនមែនតល់តែចាស់សក់ឆ្កូវទៅសក្តីស្លាប់ឲ្យសញ្ញាណានៅក្មេងក៏ស្លាប់បានអាយុ1ឆ្នាំក៏ស្លាប់បាន2ឆ្នាំក៏ស្លាប់បាន10ឆ្នាំក៏ស្លាប់បាន18ឆ្នាំក៏ស្លាប់បានវាស្លាប់គ្រប់វ័យទាំងអស់ព្រោះចឹងហើយកុំមានការប្រមាថធ្វេសប្រហែសនៅក្នុងអាយុជីវិតទី4ហ្នឹងគឺបានន័យថាឆាប់ជឿគេពេករហូតមើលមិនឃើញខុសត្រូវអាហ្នឹងពេកក៏មិនល្អដែរការជឿមិនមែនបដិសេធថាមកឲ្យជឿទេគេនិយាយអីហើយត្រូវតែពិចារណាសិនហើយចាំជឿមិនមែនអ្វីឲ្យតែគេនិយាយយើងត្រូវតែជឿគ្រប់ម៉ាត់ឯណាព្រោះកាលណាបើសិនជាយើងខ្វះបញ្ញាយកមកវិនិច្ឆ័យលើពាក្យសម្ដីរបស់អ្នកដទៃនិយាយយើងច្បាស់ចិត្តដើរខុសធ្លាក់រដៅតែញឹកឮគេបែបនេះជឿបែបនោះឃើញគេបែបនេះជឿបែបនោះអញ្ចឹងទៅព្រោះព្រោះមនុស្សយើងសពថ្ងៃមានមនុស្សបោកនឹងច្រើនណាស់អញ្ចឹងហើយទោះតែយើងមានបញ្ញាសម្រាប់យកមកវិនិច្ឆ័យកាត់ក្តីទៅលើពាក្យសម្ដីទៅលើទង្វើទៅលើសកម្មភាពគ្រប់បែបយ៉ាងហ្នឹងឲ្យស័ក្តិសមហេតុផលសិនចាំជឿមិនមែនអ្វីដែលគេនិយាយមកយើងត្រូវតែជឿគ្រប់បាននោះទេទី5ហ្នឹងកុំអំនួតពេករហូតដល់មើលមិនឃើញកំហុសខ្លួនឯងអ្នកខ្លះគឺមានអំនួតអួតក្អេងក្អាងលើខ្លួនឯងខ្លាំងពេកទៅគឺរកលែងឃើញកំហុសរបស់ខ្លួនឯងឃើញតែកំហុសរបស់អ្នកដទៃទោសរបស់ខ្លួនឯងប្រប៉ុណ្ណានៃគឺមិនដែលចាប់កំហុសទោសរបស់ខ្លួនឯងទេតែទោសកំហុសរបស់គេប៉ុន្តែចង់កញ្ចក់ដៃគឺយកមកនិយាយហាក់បីដូចជាទោសរបស់គេប៉ុនខ្ញុំអញ្ចឹងព្រោះយកនិយាយផងយកពីពណ៌នាប្រាប់គេអ្នកនេះចេះអ្នកនោះចោះរហូតដល់អត់បានមើលអំពីកំហុសរបស់ខ្លួនឯងបុគ្គលដែលល្អពិតប្រកបញាតិញោមណាស់គឺគេអត់ដែលទៅសម្លឹងនៅមើលអ្នកដទៃមុតសម្លឹងខ្លួនឯងទេគឺបុគ្គលដែលល្អគេសម្លឹងមើលខ្លួនឯងជាមុនថាអញល្អបានកម្រិតណាហើយបើមើលទៅហើយអញមិនទាន់បានល្អបានច្រើនទេក៏ព្យាយាមអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អប្រសើរឡើងទៅតែបុគ្គលដែលអាក្រក់គឺចូលចិត្តមើលពីគេមុនអូគេអាក្រក់ចេះគោគេអាក្រក់ចោះប៉ុន្តែអត់មានដែលមើលខ្លួនឯងមុនភ្ញាក់ពេលដេកមកភ្លាមចវាទៅមើលភ្នែកគេទៅមើលមាត់គេអូមើលភ្នែកឯងសើអាចភ្នែកអូមើលមាត់ឯងហៀទឹកមាត់កាខ្លះបែខ្លួនឯងហៀទឹកមាត់ផងហៀអាចផ្ដែកមកឲ្យចំមាមម៉ាមអត់ប្រំឆ្លក់កញ្ចក់មើលខ្លួនឯងមុនទេទៅមើលគេមុនណាសើចគេចឹងបុគ្គលខ្លះបែបដឹងចិត្តយំគឺមើលទោសកំហុសរបស់អ្នកដទៃទាំងដែលមិនបានមើលទោសកំហុសរបស់ខ្លួនឯងបុគ្គលបែបនោះគឺគ្មានការអភិវឌ្ឍឲ្យល្អប្រសើរជាងនឹងទេអ្នកឆ្លាប់តូចទាំងប្រមាណទាំងយូរហើយក្តីថ្មីថ្មីនេះក្តីអ្នកទាំងអស់នោះសិតតែធ្លាប់មានជីវិតរស់នៅដូចតែយើងអញ្ចឹងដែរហើយអ្នកដែលនៅមានជីវិតមិនទាន់ឆ្លាប់ក្រន់តែមិនទាន់ដល់វេលាមិនទាន់ដល់វេននៃសេចក្តីស្លាប់ប៉ុណ្ណោះប៉ុន្តែដំណើរនៃជីវិតរបស់សត្វលោកទាំងអស់គ្នានេះគឺស្ថិតនៅក្នុងសភាពនៃសេចក្តីស្លាប់ដូចគ្នាទាំងអស់គ្រាន់តែមិនបានដឹងថាពេលវេលាណាមួយដែលជីវិតយើងត្រូវអស់ទៅសូន្យទៅព្រោះយើងដឹងត្រឹមតែពេលវេលានៃការរស់នៅប៉ុណ្ណោះប៉ុន្តែយើងមិនអាចកំណត់ពេលវេលានៃសេចក្តីស្លាប់ឲ្យខ្លួនឯងបាននោះទេដោយទាយកាសនរីពេលនេះអញ្ចឹងក៏អត់មានបានកំណត់ថាគាត់ត្រូវនឹងស្លាប់កាលពីម្សិលមិញអញ្ចឹងខ្ញុំហ្នឹងហើយពីព្រោះថាព្រឹកព្រលឹមឡើងកម្រងថាធ្វើដាក់វេននិមន្តប្រសងមកទទួលចង្ហាន់អញ្ចឹងទៅប៉ុន្តែកំណត់មិនបានបែរជាព្រឹកព្រលឹមឡើងត្រូវរៀបចំរោងពិធីបុណ្យសពទៅវិញនៅក្នុងន័យនេះចំពោះព្រះធម៌គឺសម្ដែងមកសម្រាប់ដាស់តឿនឲ្យយើងទាំងអស់គ្នាបានពិចារណានៅក្នុងដំណើរជីវិតថាអ្វីអ្វីវាស្ថិតនៅក្នុងសភាពមិនទៀងទាត់សេចក្តីស្លាប់នេះក៏វាស្ថិតនៅក្នុងសភាពមិនទៀងទាត់ដែរមិនដឹងថាយើងត្រូវស្លាប់នៅពេលណាវេលាណាមួយនោះទេហើយមិនមែនតតែចាស់សក់ស្កូវនៅលើក្បាលទៅដល់វេលានៃសេចក្តីស្លាប់នោះក៏ទេដែរ សេចក្តីស្លាប់នេះវាមានតាំងពីក៏កើតកំណើតមកម្លេះមានកំណើតពេលណា មានសេចក្តីស្លាប់នៅជាមួយពេលហ្នឹងអ្នកខ្លះបានប្រសូតចាក់ចេញអំពីឧត្តររបស់មេដាបោករយៈពេលមួយថ្ងៃក៏ស្លាប់អ្នកខ្លះគ្រាន់តែកកើតកំណើតមកទៅតែបានមួយសប្តាហ៍ហ្នឹងក៏ស្លាប់ដល់ក្នុងពោះហ្នឹងទៅវិញអ្នកខ្លះបាន18ឬ20 30 40ឆ្នាំអញ្ចឹងទៅនេះវាអាស្រ័យទៅលើកម្មជាអ្នកចាត់ចែងបែងចែកចំពោះដំណើរជីវិតរបស់សត្វលោករៀងៗខ្លួនអត់មាននរណាជាអ្នកឲ្យអត់មាននរណាជាអ្នកកំណត់ទេអាយុវែងក្តីអាយុខ្លីក្តីសិតតែមានកម្មជាកុសលនិងកម្មជាអកុសលហ្នឹងជាអ្នករៀបចំចាត់ចែងឲ្យយើងរួចរាល់គ្រប់គ្នាហើយញាតិញោមណាព្រោះហើយការសុំមិនបានទេនៅក្នុងពធលោកសំដែងថាសុំឲ្យអាយុវែងនេះគឺសុំអត់បានទេវាមានហេតុរបស់វាយើងមិនអាចទៅអុជធូបបានស្រន់សូមឲ្យខ្ញុំនឹងមានអាយុវែងគឺសូមមិនបានជាដាច់ខាតប៉ុន្តែមនុស្សដែលមានអាយុវែងទៅបានពីព្រោះបុគ្គលនោះមិនធ្លាប់បៀតបៀននៅជីវិតអ្នកដទៃការឲ្យនៅជីវិតអ្នកដទៃមិនឲ្យស្លាប់ទើបបុគ្គលនោះមានអាយុវែងចង់បានសុខភាពល្អក៏យើងមិនអាចទៅសុំពីនរណាបានដែរតែវាមានហេតុរបស់វាដែលនាំឲ្យយើងមានសុខភាពល្អអ្នកដែលមានសុខភាពល្អមិនមានជំងឺបៀតបៀនរហូតដល់ថ្ងៃនៃសេចក្តីស្លាប់ដោយសារបុគ្គលនោះធ្លាប់បានជួយបំរើមេដាបេដាជួយផ្ដល់ថ្នាំសង្កូវគុតគង់ចំពោះមេដាបេដាក៏ដូចចាស់ព្រឹទ្ធាចារ្យអ្នកមានសិលជាដើមញាតិញោមការឧបត្ថម្ភថ្នាំពេទ្យការប្រាប់អំពីអាការៈនៃជំងឺតើគួរធ្វើបែបម៉េចទៅបានធូរស្រាក់ស្រានលហែលហែអំពីជំងឺនឹងវិញហ្នឹងក៏ជាហេតុធ្វើឲ្យយើងនឹងដាំពូជមិនឲ្យមានជំងឺដង្កាត់នឹងដែរព្រោះចឹងគ្រប់យ៉ាងនៅក្នុងโลกនេះញាតិញោមដឹងហើយថាវាមិនស្ថិតនៅលើការចង់បានរបស់យើងនោះទេយើងមានសេចក្តីប្រាថ្នាបែបនេះបែបនោះប៉ុន្តែវាមិនបានតាមក្តីប្រាថ្នារបស់យើងដោយលោកយាយបាសកាឡុងជ្រិនគាត់មានកូនស្រីតែម្នាក់ហ្នឹងទេហើយក្តីប្រាថ្នារបស់គាត់តាំងពីដឹងតកូនមកចុះចាប់បដិសន្ធិនៅជាមួយម្លេះគាត់មានក្តីរំពឹងថាទៅថ្ងៃអនាគតទៅកូនស្រីម្នាក់ហ្នឹងហើយជាកែវភ្នែកជាឈើច្រត់សម្រាប់ជួយគាត់វិញនៅពេលដែលគាត់ចាស់ជរាទៅនឹងជួយមើលថែគាត់ពេលគាត់ឈឺឆ្កាត់យកប្រឡូកអីទឹកណៅទឹកត្រជាក់ម៉ែនំចំណីត្រីសាច់មហូបអាហារសពមុខប្រការហ្នឹងដើម្បីបានកូនហ្នឹងជាទីពឹងនៅជីវិតចុងក្រោយរបស់គាត់ហើយនៅពេលដែលគាត់ស្លាប់គាត់គិតទៅទៀតថានឹងបានកូនស្រីម្នាក់ដឹងហើយជាអ្នកជួយរៀបចំចាត់ចែងពិធីបុណ្យសពរបស់គាត់តម្កល់សពរបស់គាត់ប៉ុន្តែក្តីប្រាថ្នានោះក្លាយជាការពិតទេអត់ទេបែរជាគាត់ជាអ្នកមើលថែជំងឺកូនស្រីរបស់គាត់វិញក្នុងពេលនេះគាត់ជាអ្នករៀបចំចាត់ចែងនៃពិធីបុណ្យសពរបស់កូនស្រីរបស់គាត់តែម្នាក់នឹងវិញទៅទៀតព្រោះវាមិនអាចបានអ្វីតាមដែលចិត្តយើងចង់បានជីវិតយើងក៏ដូចគ្នាដែរយើងចេះតែចង់បានបែបនេះបែបនេះបែបនោះអីចឹងទៅប៉ុន្តែគ្រប់យ៉ាងទាំងអស់វាមិនអាចស្ថិតនៅលើទៅតាមក្តីប្រាថ្នានៃការចង់បានរបស់ផងយើងនោះទេព្រោះយើងមិនអាចទៅសុំបន់ស្រន់បួងសួងអំពីអរិយអ្នកតាឈើព្រៃអ្នកមានបុណ្យបារមីអ្នកខ្លាំងអស្ចារ្យប្រកែយ៉ាងណាក៏ដោយក៏គេអត់មានអាចឲ្យយើងបានដែរព្រោះឧទាហរណ៍ថាអ្នកប្រឡងឯជាដើមអ្នកប្រឡងបាក់ដប់ក្តីប្រឡងឌីប្លូមក្តីប្រឡងពេទ្យក្តីប៉ូលីសទាហានអីសពមុខអីក្តីហ្នឹងគឺវាពឹងទៅលើសមត្ថភាពនៃការខិតខំប្រឹងប្រែងសិក្សារៀនសូត្រដល់ខ្លួនឯងមិនអាចទៅសុំពឹងបារមីណាមកឲ្យជួយយើងនឹងប្រឡងឲ្យជាប់នោះទេប៉ុន្តែអ្នកខ្លះអត់ឃើញគុណតម្លៃនៃការខិតខំប្រឹងប្រែងរៀនសូត្រមានញោមម្នាក់នោះមុននឹងកូនគាត់ដល់ថ្ងៃប្រឡងបាក់ដប់គាត់ល្បីថាអ្នកតានៅកន្លែងនេះល្បីព្រះនៅវត្តនេះល្បីចឹងទៅសុំអីបានហ្នឹងដល់គាត់យកចេកមួយឆ្និតធូប3ដើមទៅសុំឲ្យកូនគាត់ហ្នឹងប្រឡងជាប់ដល់ពេលថ្ងៃប្រកាសលទ្ធផលប្រឡងកូននោះក៏ប្រឡងជាប់ដោយក្តីប្រាថ្នារបស់គាត់មែនប៉ុន្តែបែរជាគាត់ទៅដឹងគុណចំពោះបារមីដឹងគុណព្រះដឹងគុណអ្នកតាវិញគាត់អត់បានឃើញអំពីសមត្ថភាពនៃការខិតខំប្រឹងប្រែងរបស់កូនគាត់ប្រឹងទាំងយប់ទាំងថ្ងៃអត់មានបានដេកពួនស្រួលទេដើម្បីយកអាលទ្ធផលនិទេសមួយដែលប្រាថ្នាចង់បានជាប់យើងទៅអរគុណចំពោះអ្នកខាងក្រៅនោះចុះបើសិនជាយើងមិនបានសិក្សារៀនសូត្រ មិនដែលបានទន្ទិញមេរៀនដែលគ្រូដាក់ឲ្យទោះបីជាបន់ព្រះសំពះទេវតានឹងមួយថ្ងៃ30ដងក៏មិនអាចទៅប្រឡងបានជាប់ដែរបើចឹងបានមានញោមម្នាក់ទៀតនោះគាត់យកកូនហ្នឹងទៅឲ្យលោកស្រោចទឹកកន្លោះទឹកមុនប្រឡងបាក់ដប់ដល់ពេលកូនវាដែលបានរៀនណាទៅសាលាគេចទៅសាលានៅកន្លែងទៅតាពយានៅក្នុងហាងកាហ្វេអញ្ចឹងទៅនៅតែកន្លែងប្លេបាល់ហើយទៅឲ្យលោកស្រោចទឹកឲ្យលោកកន្លោះទឹកដើម្បីប្រឡងបាក់ដប់ជាប់ហើយលោកមានទៅដឹងអីគេមុននេះចេះតែច្រោចទៅទាំងលោកគេលោកអាត្មាប្រឌិតតនតាម15000ចេះសូត្រព្រោះដល់ពេលសូត្រទៅវាដល់ពេលថ្ងៃប្រកាសលទ្ធផលប្រឡងកូនហ្នឹងវាធ្លាក់ដល់បាតដល់ពេលញោមហ្នឹងទៅជួបលោកទៅរករឿងលោកដេកគុណចិត្តតែកូនឯងមិនច្រោចទឹកប្រឡោះទឹកឲ្យកូនកណាលអត់មានបានលទ្ធផលល្អអញ្ចឹងធ្លាក់ក្ដុបប្រឡងអត់ជាប់ហើយលោកក៏សួរវិញចុះកូនខ្ញុំឯងហ្នឹងប្រឡងអីគេកូនកណាហ្នឹងប្រឡងបាក់ដប់អូប្រឡងបាក់ដប់អាត្មាប្រឡងទៅឌីប្លូមជាប់ហ៎លោកឆ្លើយថាអញ្ចឹងអាត្មារៀនដែរតែអាត្មាប្រឡងឌីប្លូមទី9អត់ជាប់ហ្មងទៅច្រោចឲ្យកូនញោមប្រឡងបាក់ដប់ធ្វើមិនបានជាប់ព្រោះរឿងការស្រោចទឹកការកន្លោះទឹកការបន់ស្រន់អីក្តីហ្នឹងវាក្រាន់តែវាធ្វើមួយដើម្បីឲ្យយើងបាត់ភាពភ័យខ្លាចទេប៉ុន្តែការពិតវានៅតែការពិតចឹងបើយើងមិនចេះនៅតែអត់ជាប់យ៉ាងណាអាត្មាចង់បញ្ជាក់ថានៅក្នុងលោកនេះវាអ្វីអ្វីដែលកើតឡើងមិនមែនអាស្រ័យនៅលើការបន់ស្រន់បួងសួងសុំនោះទេគឺវាស្ថិតនៅលើការបដិបត្តិប្រឹងប្រែងដល់ខ្លួនឯងដោយផ្ទាល់បើយើងភ្ញាក់ពីដេកភ្ញាក់ពីដេកមកស្រាប់តែហេវបាយដល់ពេលហេវបាយយើងអត់ព្រមទៅមើលអង្គមើលឆ្នាំងមើលអីដើម្បីរៀបចំដាំបាយឲ្យឆ្អិនទេទៅកាន់ធូបមួយក្តាប់បន់សុំបួងសួងសុំបាយមួយឆ្នាំងមកអ្នកតាអិនព្រំយំយៈនាគគ្រុឌអ្នកមានបារមីឯងសូមឲ្យបាយខ្ញុំមួយឆ្នាំងមកប៉ុន្តែអង្គមានឆ្នាំងមានភ្លើងមានអត់ព្រមទៅតាមទេបែរទៅតអង្គុយបានស្រន់សួរតែបុគ្គលនោះល្ងងឬក៏ឆ្លាតញាតិញោមគឺល្ងងពោលព្រាព្រោះថាធ្វើហេតុដែលមិនបានផលអាហេតុដែលបានផលអត់ព្រមធ្វើហេតុបានផលបានន័យថាបើមានអង្គហើយយកអង្គហ្នឹងដាក់ក្នុងឆ្នាំងលាងទឹកលាងអីឲ្យបកាត់ភ្លើងដាំទៅវាបានផលអាបាយហ្នឹងហ่ะតែយើងទៅអង្គុយបន់ស្រន់បួងសួងអំពីអ្នកមានបារមីអាហ្នឹងហេតុប៉ុន្តែសួរវាបានផលទេអត់ទេគ្មានទេវតាណាមកឲ្យបាយយើងទេញាតិញោមទាំងអស់គ្នាសិតតែធ្លាប់បានស្រន់ហើយតាំងពីក្មេងរហូតដល់សក់ឆ្កោនេះបន់សុំទេវតាសុំឲ្យចេះសុំឲ្យចោះសួរថាញាតិញោមសុំដែរបានទេព្រោះពេលឈឺឲ្យជាដើមក្រៅខ្លួនឈឺក្បាលសុំទេវតាអើយមកឲ្យថ្នាំប៉ារ៉ាខ្ញុំមកក្របមកដើម្បីលេបបំបត្តិការក្តៅខ្លួនមានទេវតាណាយកមកឲ្យទេមានតែម៉ែអូទេវតាម៉ែអូហ្នឹងជាទេវតាពិតស្ថិតនៅក្នុងផ្ទះរបស់កូនប្រុសស្រីបើថាសុំម៉ែសុំថ្នាំមួយគ្រាប់គាត់ឲ្យដល់មកប្រទេសពេលក្តៅខ្លួនកដាលយប់គាត់យកទៅពាក់ទាំងកដាលយប់ព្រោះពេលខ្លះមិនបាច់សុំក៏គាត់ផ្ដល់ឲ្យដែរដឹងតែកូនខ្វះខាតអីអូវ័យកូនប៉ុណ្ណេះត្រូវការខោអាវបែបនេះវ័យកូនប៉ុណ្ណេះត្រូវការរបស់ប្រើប្រាស់បែបនេះបែបនេះគាត់ដឹងតែខ្លួនឯងដល់ផ្ទាល់នេះជាទេវតាម៉ែអូដែលស្ថិតនៅក្នុងផ្ទះញាតិញោមណាតែទេវតានៅលើបេកទោះបីជាយើងឈឺគ្រុនញាក់ញយៈកន្ត្រាក់បេះដូងចង់ប្រកាសយ៉ាងណាក៏ដោយក៏ទេវតាទាំងនោះមិនបានមកបើថែយើងដែរព្រោះចឹងហើយយើងត្រូវតែរៀនស្គាល់ពីខ្លួនឯងឲ្យច្បាស់កាលណាបើសិនជាយើងមិនទទួលស្គាល់អំពីហេតុនិងផលដែលត្រូវកើតឡើងមកលើជីវិតយើងទេយើងជួបតែសេចក្តីទុក្ខជួបតែក្តីក្តៅក្រហាយនៅក្នុងជីវិតបណ្ដោះអ្វីអ្វីដែលវាកើតឡើងសិតតែវាសមតាមហេតុគ្មានផលឯណាមួយដែលកើតឡើងអត់សមហេតុទេញាតិញោមណាគ្រាន់តែហេតុដែលពេលខ្លះយើងមិនបានដឹងថាយើងត្រូវសាងហេតុអីពីមុនអញ្ចឹងទៅទោះបីជាយើងរស់នៅមានអំណាចមានបុណ្យស័ក្តិមានឋានៈតួនាទីមានអ្នកបម្រើស្វែងស្ដាំមានអង្គរៈការពារគ្រប់ជំហានមានផ្ទះមានសម្បែងទីកន្លែងលំនៅនឹងល្អល្អធំមួយគ្រឹះនឹងធំស្កឹមស្កៃមានអស្ចារ្យយ៉ាងណាក៏ដោយប៉ុន្តែដាច់ខ្យល់ផឹងយើងទៅតែម្នាក់ឯងប៉ុណ្ណោះទោះបីជាប្រពន្ធក្តីប្តីក្តីកូនជាទីស្រឡាញ់ក្តីទ្រព្យសម្បត្តិដែលយើងធ្លាប់តែស្រឡាញ់ហួងហែងថែរក្សាការពារក្តីគឺយើងមិនអាចនាំពីលោកនឹងទៅកាន់លោកដទៃសូម្បីតែប៉ិនចុងកញ្ចក់ក្តី កូនជាទេស្រឡាញ់ប្តីជាទេស្រឡាញ់ប្រពន្ធជាទេស្រឡាញ់គេជូនដំណើរយើងបានត្រឹមតែទីកន្លែងបច្ឆាយល់ឬទីកន្លែងដែលបញ្ចុះសពប៉ុណ្ណោះគេនឹងត្រឡប់មកកាន់គេហដ្ឋានធ្វើការងារវិញរៀងរៀងខ្លួនហើយប៉ុន្តែយើងនឹងធ្វើដំណើរទៅដល់ឯកាឯកោជាទីបំផុតมันអាចនាំយកទ្រព្យសម្បត្តិសូម្បីតែបន្តិចបន្តួចដែលយើងប្រឹងប្រែងរកតាំងពីក្មេងរហូតដល់អាយុ70 80នេះទៅកាន់លោកដទៃបាននោះទេមានតែពីរប៉ុណ្ណោះដែលស្ម័គ្រចិត្តទៅតាមយើងគឺបុណ្យហើយនឹងបាបដែលជាអង្គរៈដ៏ពិតប្រាកដសម្រាប់ធ្វើដំណើរទៅតាមយើងឆ្លងទៅកាន់ជាតិខាងមុខបានព្រោះបើយើងនាំអង្គរៈបាបទៅច្រើនវានឹងផ្ដល់នៅឲ្យយើងនៅជួបដល់សេចក្តីទុក្ខច្រើនរົບគួនធ្វើបាបយើងឲ្យជួបតែភាពអន្តរាយជួបតែសេចក្តីទុក្ខលំបាកនឹងបើយើងយកអង្គរៈទៅច្រើនណាយកអង្គរៈបាបទៅច្រើនតែបើយើងយកអង្គរៈបុណ្យកុសលអង្គរៈសេចក្តីល្អទាំងឡាយទាំងពួងទៅបានច្រើនគ្នានឹងជួយការពារយើងឲ្យយើងរួចចាក់ទីកន្លែងលំបាកលបិននិងធ្វើដំណើរទៅកាន់ទីកំណើតដ៏ល្អប្រសើរបើបានសម្បត្តិមនុស្សក៏សម្បត្តិមនុស្សកើតមកក្នុងតកូលអ្នកមានខ្ពង់ខ្ពស់មានសមាទិដ្ឋិយល់ឃើញត្រឹមត្រូវត្រង់តាមផ្លូវដែរព្រោះអាហ្នឹងគឺមានតែពីរយ៉ាងហ្នឹងទេដែលស្ម័គ្រចិត្តអន្ទោលទៅតាមខ្លួនប្រាណយើងញាតិញោមណាអ្វីក្រៅពីហ្នឹងគឺយើងមិនអាចនាំយកទៅបានសូម្បីតែបន្តិចសោះឡើយអញ្ចឹងបើថាអ្នកខ្លះគាត់មិនយល់អំពីដំណើរជីវិតពិតប្រាកដគាត់ប្រឹងប្រែងតែអឺសាងកេរឈ្មោះឲ្យខ្ពង់ខ្ពស់មានអង្គរៈការពារស្វែងស្ដាំទាំងអស់គាត់មិនបានប្រឹងប្រែងដើម្បីសន្សំនៅសេចក្តីល្អដើម្បីបន្តដំណើរទៅកាន់ជាតិខាងមុខនោះទេបើមានទ្រព្យសម្បត្តិអីចាយវាខ្ជាក់ខ្ជាក់ខ្ជាក់កាលតែពេលរស់នៅអញ្ចឹងទៅប៉ុន្តែដំណើរចុងក្រោយនៃជីវិតនោះគឺអត់មានយកអ្វីទេញាតិញោមនេះជាពធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសម្រាប់ឲ្យយើងទាំងអស់គ្នាបានជាបទពិចារណាឲ្យឲ្យសង្វេគតក់ស្លុតនៅក្នុងដំណើរជីវិតនៃការរស់នៅរបស់ផងយើងនេះឯងពរទី3នោះអសកោលោកោសព្យំបហាយកមនីយន្តិសត្វលោកសុទ្ធតែគ្មានអ្វីជារបស់ខ្លួនត្រូវតែលះបង់របស់ទាំងពួងហើយទៅបើបានន័យថាអត់មានអ្វីជារបស់ខ្លួនសូម្បីតែខ្លួនមិនមែនជារបស់យើងផងដាច់ខ្យល់ផឹងខ្លួនរបស់យើងហ្នឹងដេកស្ដោកស្ដឹងទោះបីជានរណាគេមកធ្វើបែបម៉េចក៏យើងលែងដឹងដែររូបរាងកាយដែលយើងធ្លាប់ស្រឡាញ់បំពោបំប៉នបំពាក់បំពូនដោយគ្រឿងសក្ការៈដោយគ្រឿងតុបតែងស្អាតស្អាងកាយាសពគ្រប់មុខបែបប្រការទាំងអស់បើតិចទាកវលរកវលឲ្យពាក់យកមកផ្គត់ផ្គង់រាងកាយហ្នឹងដើម្បីឲ្យវាស្អាតវាល្អមួយថ្ងៃមួយថ្ងៃហ្នឹងមួយទឹកពីរបីដងខ្លាចធំក្លិនបើជាពិសេសសម័យបច្ចុប្បន្ននេះម្នាក់ម្នាក់ហ្នឹងគឺស្រឡាញ់រាងកាយខ្លាំងណាស់គឺដើម្បីបំពាក់បំពូនបំពោបំប៉នចំពោះរាងកាយដឹងយើងស្រឡាញ់ហួងហែងរក្សាណាស់គ្មាននរណាម្នាក់មកប៉ះពាល់បានទេប៉ុន្តែរាងកាយនោះជាភាពអកតញ្ញូបំផុតអត់ដឹងកូនយើងទេបើដាច់ខ្យល់ភឹងវាអត់ទៅតាមយើងផងហ្នឹងចឹងមានអីដឹងកូនយើងយើងខំថែរក្សាវាស្រឡាញ់វាការដែលមើលថែបំពាក់បំពូនបំពោបំប៉នមើលថែរក្សាការពាររាងកាយយើងនេះប្រៀបបីដូចយើងចិញ្ចឹមសត្វកពើអញ្ចឹងយើងចិញ្ចឹមសត្វកពើដល់ពេលវាធំទៅអាចទាំងខំម្ចាស់វិញវាអត់ដឹងគុណយើងទេយ៉ាងណាក្នុងធម៌លោកសម្ដែងថាចំពោះរោគរាងកាយរបស់បញ្យើងហ្នឹងក៏ដូចគ្នាដែរយើងខំថែរក្សាវាមើលថែវាពេលឆ្លាស់ឆ្លោះទាស់តែងកាប់ចាក់ផ្ទះតប់អ្នកដតីដោយសារអារោគរាងកាយហ្នឹងឯងប៉ុន្តែដល់ចុងក្រោយនៃជីវិតបំផុតនោះរោគរាងកាយហ្នឹងអត់ព្រមទៅជាមួយយើងទេព្រោះមានតែបុណ្យហើយនិងកុសលប៉ុណ្ណោះដែលព្រមទៅជាមួយយើងតាមឧបត្ថម្ភចំពោះបដិសន្ធិកំណើតថ្មីឲ្យយើងបន្តទៀតអានឹងធម៌ទី3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសម្រាប់ឲ្យយើងទាំងអស់គ្នាបានជាបទពិចារណានៅក្នុងដំណើរជីវិតយកចំណុចទី4នោះលោកសម្ដែងថាឧណោលោកោអតិតោតណ្ហាទាសោព្រោះសត្វលោកគឺមានតែសក្តីខ្វះខាតមិនចេះស្អែតវាសិតតែជាខ្ញុំនៃតណ្ហាគ្រប់គ្រប់គ្នាព្រោះបានន័យថាទោះបីជាបុគ្គលនឹងមានឋានៈបុណ្យស័ក្តិធំប៉ុណ្ណាក៏ដោយមានតួនាទីជាប្រធានាធិបតីមានតួនាទីជានាយករដ្ឋមន្ត្រីក៏ដោយប៉ុន្តែនៅតែខ្ញុំកចាស់នៃតណ្ហាដូចគ្នាព្រោះកាលណាបើនៅមានការប្រាថ្នាព្រះអង្គសម្ដែងថាសិតតែនៅជាខ្ញុំកចាស់នៃតណ្ហាតណ្ហាប្រែតែការប្រាថ្នាចង់បានការគិតបានចង់បានបែបនោះចង់បានបែបនោះអីជាដើមហ្នឹងអាហ្នឹងយើងកំពុងតែស្ថិតនៅក្នុងសភាពនៃខ្ញុំកចាស់ខ្ញុំបំរើទាសាទាស័យរបស់តណ្ហាហ ហើយលោកសំដែងទៅទៀតថាណដ្ឋិតណ្ហាសមានតិស្ទឹងទន្លេដែលវាមានស្ថានធំមានទឹកច្រើនយ៉ាងណោះក៏មិនអាចយកមកប្រៀបធៀបស្មើជាមួយនឹងស្ទឹងនៃតណ្ហារបស់សត្វលោកដែរចង់បានប៉ុណ្ណេះហើយបានប៉ុណ្ណោះទៀតចង់បានប៉ុណ្ណេះហើយបានប៉ុណ្ណោះទៀតគឺអត់ចេះសមល្មមអត់ចេះគ្រប់ទេប៉ុន្តែបើយើងមានធម៌សម្រាប់ពិចារណាទៅណាញាតិញោមជីវិតយើងមានសេចក្តីសុខទៅបានមិនមែនតល់តែបានអ្វីគ្រប់យ៉ាងដែលយើងចង់បានទេសេចក្តីសុខរបស់ជីវិតមិនមែនតល់តែយើងនឹងមានអស្ចារ្យមានខ្លាំងនោះទេឲ្យតែចេះសមល្មមចេះព្រមចេះទទួលយកនៅអ្វីដែលកើតឡើងដែលមានដែលបានហ្នឹងគឺសុខពេកណាស់ទៅហើយពីព្រោះក្នុងមួយថ្ងៃយើងបរិភោគបាយមួយថ្ងៃបានតែ3ដងញាតិញោមទោះបីជាមានអស្ចារ្យយ៉ាងណាក៏មិនដែលហូបលើសគេដែរផ្ទះទោះបីជាមានផ្ទះវេលាស្កឹមស្កៃ10 20ផ្ទះពេលដែលយើងដេកដេកបានតែមួយបន្ទប់ទេហើយដេកបានតែគ្រែមួយប៉ិនខ្នងប៉ុណ្ណោះឡានទោះបីជាមានតម្លៃរាប់សិបម៉ឺនដុល្លារមានសាឡានរយរត់ឬក៏លុចស៊ីដែលមានតម្លៃថ្លៃថ្លៃដឹងមាន100គ្រឿងជាកម្មសិទ្ធិរបស់យើងប៉ុន្តែត្រូវធ្វើដំណើរតណាតណីម្ដងកាលយើងជិះបានតែឡានមួយហើយបានតែមួយកៅអីប៉ុណ្ណោះមិនអាចប្រើម្ដងបានទាំង100ឡាននោះទេបើចឹងមិនថាអ្វីអ្វីក្នុងលោកនេះដោយសារយើងមិនចេះសមល្មមមិនចេះគ្រប់ចិត្តនឹងនៅតែប្រាថ្នាចង់បាននឹងហើយទៅយើងខ្វះខាតនៅសក្តីសុខជានិច្ចអត់ចេះគ្រប់ចេះល្មមកាលដែលយើងនៅក្រយើងតែងតែកើតហើយថាបើមានតែម៉ូតូមួយជិះដឹកយាយដឹកតាទៅផ្សារឬក៏ទៅវត្តអីប្រហែលជាល្អប្រហែលជាមានក្តីសុខហើយអូប៉ុន្តែជីវិតហ្នឹងវាចេះតែប្រឹងប្រែងប្រឹងប្រែងទៅបានលុយបានកាក់យកទៅទិញម៉ូតូសមដូចចិត្តប្រាថ្នាមែនដល់ពេលបានម៉ូតូមកហើយសួរថាអាចិត្តហ្នឹងអស់សេចក្តីប្រាថ្នាចង់បាននៅបើបានម៉ូតូតាមចិត្តហើយនោះញាតិញោមនៅទៀតគេថាគិតអម៉ូតូជិះហានិភ័យនឹងគ្រោះថ្នាក់ណាស់វ៉ៃបើបានឡានដូចគេមួយជិះប្រហែលជាខិនបាជិះម៉ូតូពេលខ្លះមេឃភ្លៀងមកអញ្ចឹងទៅសើមប្រឡូកប្រឡាក់ដីដឹងពេលខ្លះវាហុយមកវាចូលភ្នែកចូលអីដឹងហើយជិះជិះទៅហានិភ័យនឹងគ្រោះថ្នាក់បើបានឡានមួយជិះទៅអត់ពិបាកទោះមេឃភ្លៀងឬដីហុយយ៉ាងណាក៏វាសុខស្រួលព្រោះដល់ពេលក្តីប្រាថ្នាចិត្តចង់បានហ្នឹងដល់វាបានឡានមកហើយសួរតែអស់សក្តីប្រាថ្នាហ្នឹងញាតិញោមបើបានឡានមកហើយមនុស្សយើងអត់ទេនៅទៀតឡានរបស់អញតម្លៃ10000ជាងវាអត់សូវទំនើបដូចគេអត់សូវមានប្រព័ន្ធសុវត្ថិភាពដូចឡានគេឡានគេដូចអញឃើញទំនើបល្អណាស់តម្លៃប្រហែលជា50000ជាងអញបើបានឡានប្រហែលតែប៉ុនគេអញលែងចង់បានហើយក្តីសុខពេកហើយជីវិតអញនេះព្រោះប៉ុន្តែប្រឹងប្រឹងទៅរកបានទ្រព្យសម្បត្តិយកទៅទិញឡានតាមសក្តីប្រាថ្នាហ្នឹងហើយសួរថាយើងអស់ក្តីប្រាថ្នានៅទៀតអត់ចេះគ្រប់ទេបានអាឡាន50000ហ្នឹងដូចក្តីប្រាថ្នាឲ្យឃើញឡានគេអាតម្លៃ500,000 600,000ទៀតនោះនៅពេលដែលបានឡានតម្លៃ600,000 700,000ហ្នឹងតាមសក្តីប្រាថ្នាហើយក៏នៅតែអត់ទាន់អស់សក្តីប្រាថ្នាដែរតែអញជិះឡានរាល់ថ្ងៃនេះហានិភ័យណាស់ហើយជិះទៅចេះតែជាប់ភ្លើងស្តុបពេលខ្លះហើយអញ្ចឹងទៅហានិភ័យតាមផ្លូវថ្នល់ទៅឆ្ងាយចិត្តអីមិនងាយទៅដល់ហេបើបានយន្តហោះមួយជិះម្នាក់ឯងប្រហែលល្អប្រាថ្នារកយន្តហោះទៀតព្រោះដល់ពេលបានយន្តហោះហើយសួរថាអស់សក្តីប្រាថ្នានៅទៀតប៉ុន្តែអាសក្តីប្រាថ្នានោះតាមរឿងផ្សេងផ្សេងអញ្ចឹងទៅអ្នកខ្លះរឿងប្រាថ្នាចំពោះឋានៈតួនាទីបានតួនាទីប៉ុណ្ណេះហើយចង់ឡើងប៉ុណ្ណោះទៀតបានប៉ុណ្ណោះហើយចង់ឡើងប៉ុណ្ណោះទៀតគឺរកទីបំផុតនៃសក្តីប្រាថ្នាបានទេសត្វលោកទាំងអស់គ្នានេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយយើងពិចារណាទៅគឺមែនញាតិញោមយើងទាំងអស់គ្នាគឺអត់បញ្ចប់នៅសក្តីប្រាថ្នាទេបើសិនជាអស់នៅតណ្ហាក៏យើងអស់ការកើតអស់ការចាស់ឈឺឆ្លាប់ដែរយើងនឹងផុតរលត់អំពីវាលវត្តដាក់នៃសក្តីទុកនេះហើយពលគឺបានដល់ព្រះនិព្វានទាំងអស់គ្នាប៉ុន្តែធ្វើម៉េចនៅក្នុងនាមជាបឋជនវាតែងតែមានចំណងនៃតណ្ហាលោភៈទោសៈនិងមោហៈនេះហើយវាមិនអាចកាត់ផ្ដាច់បងបានទាំងស្រុងនោះទេប៉ុន្តែយើងតតែមានពធនឹងសម្រាប់យកមកក្រើនរំលឹកអប់រំបើថាយើងចង់បានអីហើយបានដោយភាពសុចរិតភាពសមាជីវោមិនមែនបានហើយដោយសារគៀបសង្កត់ជិះជាន់ផ្ទះតបឬក៏វាយអ្នកដតីដើម្បីបានទ្រព្យសម្បត្តិនឹងមកនោះវាអត់មានតម្លៃទេព្រោះអ្នកខ្លះ អាងតែមានឋានៈអាងតែមានបុណ្យស័ក្តិអាងតែមានអំណាចទៅប្លន់ទៅជិះជាន់ទៅគៀបសង្កត់អ្នកតន់ខ្សោយអ្នកខ្វះខាតអ្នកអន់ជាងខ្លួនទៅពេលដែលបានទ្រព្យក្តៅកាហាយនឹងមកហើយសួរតែសុកទេវាអត់សុកទេហើយបើបានអាទ្រព្យសម្បត្តិនឹងមកច្រើនហើយអាចនាំទៅកាន់លោកដតីចាយជាតិមុខទៀតបានអានឹងថាទេប៉ុន្តែដល់ដាច់ខ្យល់ផឹងទ្រព្យទាំងអស់ហ្នឹងឋានៈតួនាទីទាំងអស់ហ្នឹងសោះសូន្យទៅទេគ្មានអីជាប្រយោជន៍ផងយើងប្រឹងទៅជិះជាន់គៀបសង្កត់ផ្ទះតបវាយដំច្រំធាក់អ្នកដតីឲ្យគេឈឺចាប់ដោយសារទង្វើរបស់ខ្លួនដើម្បីបានតែទ្រព្យសម្បត្តិរបស់គេមកញាតិញោមធ្លាប់ឃើញហើយអ្នកខ្លះអីគ្នាមានដីត្រឹមតែ10ម៉ែត្រ4ជ្រុងសម្រាប់កសាងខ្ទមនៅគ្មានស្អីណាលើសនឹងផងប៉ុន្តែអ្នកខ្លះគេអាងមានអំណាចមានតួនាទីមានបុណ្យស័ក្តិមានមុខងារអញ្ចឹងទៅទៅប្លន់យកដីគ្នាអញ្ចឹងទៅព្រោះនេះជាអំពើមួយដែលយើងធ្វើឲ្យកំពុងតែដាំពូជថោកទាបទាំងពេលបច្ចុប្បន្នទៅកាន់លោកដតីក៏មិនអាចបានសម្បត្តិជាតិជាមនុស្សហ្នឹងត្រឡប់មកវិញដែរចឹងយើងរស់នៅឲ្យចេះសមល្មមហើយកុំប្រាថ្នាអ្វីណាដែលជាមិនមែនជារបស់ខ្លួនកុំលួចកុំឆក់កុំប្លន់ទៅកុំជិះជាន់គៀបសង្កត់អ្នកដតីដើម្បីបានទ្រព្យសម្បត្តិបន្តិចបន្តួចបោកយកបច្ច័យវាយវាមិនមែនជាសក្តីសុខនោះទេសក្តីសុខទោះបីជាយើងប្រឹងប្រែងរកហើយបានទ្រព្យសម្បត្តិនោះតិចតួចក៏មកក៏ពិតមែនក្តីប៉ុន្តែទ្រព្យសម្បត្តិយើងរកមកបានដោយសមាជីវោដោយមិនធ្វើឲ្យអ្នកដតីឈឺចាប់ដោយសារយើងដោយមិនធ្វើឲ្យអ្នកដតីខាតបង់ប្រយោជន៍ដោយសារយើងទ្រព្យសម្បត្តិទាំងនោះតិចក៏ពិតមែនប៉ុន្តែយើងមានតម្លៃហើយចាយទៅមានសក្តីសុខវាអត់ប៉ះពាល់ដល់អ្នកដតីបន្ទាប់ពីឆ្លាប់ទៅយើងក៏បានកំណើតល្អប្រសើរមកវិញទៀតដែរសូមអនុមោទនាកើតមកក៏ខ្លួនតទេស្លាប់ទៅវិញក៏ខ្លួនតទេដែរត្រង់តែការកើតមកក្តាប់ពេលដែលស្លាប់ទៅវិញលាញាតិញោមជាម្ដាយគ្រប់រូបដឹងហើយនៅពេលដែលទារកកើតមកភ្លាមគឺវាក្តាប់ដៃក្តាប់ដៃនឹងស្រែកមកងាងាងាប៉ុន្តែដៃនឹងក្តាប់ចុះពេលដែលស្លាប់វិញឃើញខ្មោចណាដែលក្តាប់ដៃទៀតទេញាតិញោមអត់ទេគឺលាដៃទៅទេចេះចឹងសត្វលោកម្នាក់ម្នាក់នៅពេលដែលកើតមកគឺក្តាប់ដៃហ្នឹងគឺសពបញ្ជាក់ថាអាត្មាអញកើតមកក្នុងពេលនេះចង់ប្រមូលក្តោបក្តាប់របស់ក្នុងពិភពលោកនេះទាំងអស់ឲ្យមកជារបស់អញណ៎នៅពេលដែលបានដឹងក្តីហើយអូប្រឹងជិះជាន់គៀបសង្កត់ចាក់រុកឆ្កឹះឆ្កៀលបុករកអីគ្នាដឹងរងស៊ីប៉ុណ្ណឹងប្រជែងគ្នារហូតដល់កាត់សម្លាប់គ្នាដោយសារអាការចង់បានរបស់ដែលខ្លួនឯងប្រាថ្នាចង់បានហ្នឹងព្រោះចង់បានហើយក៏បានដូចចិត្តបានទៅបានតំណាក់ទូនាទីបែបនេះបានមាសប្រាក់បានលុយកាក់បែបនេះបែបនេះដាច់ចោលផឹងលាដៃទៅទេស្អាតសពបញ្ជាក់ថាអ្វីដែលខ្ញុំចង់បានការដែលខ្ញុំនៅមានជីវិតណារកស៊ីអត់មានស្គាល់យកអត់មានស្គាល់ប្រលប់អត់មានស្គាល់អត្រាទេអត់មានពេលដេកពួនសម្រាប់គ្រប់គ្រាន់ទេខ្ញុំប្រឹងណាស់ប៉ុន្តែពេលនេះខ្ញុំស្លាប់តដែលខ្ញុំលាឲ្យតទេចេះបានន័យថាខ្ញុំអត់យកបានអ្វីពីលោកនេះទៅកាន់លោកដតីសូម្បីតែបន្តិចបន្តួចសោះឡើយចឹងអ្នកស្លាប់ទាំងអស់ចង់បញ្យល់ដល់អ្នកនៅរស់ថាសូមអ្នកនៅរស់ទាំងឡាយហើយកុំហួងហែងពេកកុំកំណាញ់ពេកកុំឆ្លោះទាស់គ្នាដោយសាររឿងបន្តិចបន្តួចលុយកាក់បន្តិចបន្តួចអីគួរតែលើកលែងអធិស្ឋានគ្នាទីបញ្ចប់ជីវិតដូចតែខ្ញុំអញ្ចឹងអត់មានយកអ្វីទៅបានពីលោកនេះទៅកាន់លោកដទៃសោះឡើយព្រោះអញ្ចឹងហើយបានយើងទាំងអស់គ្នាដែលកើតមកក្នុងមួយជាតិនេះទោះបីជាយើងរកទ្រព្យបានច្រើនយ៉ាងណាអស្ចារ្យយ៉ាងណាមានយ៉ាងណារហូតដល់មានឋានៈទុនទីជាកងសីជានិមិត្តមត្រីជាសទ្ធិអ្នកមានទ្រព្យសម្បត្តិជាមហាមូលធនជាស្ដេចចក្រផែនដីក៏ដោយជាអ្នកចម្បាំងខ្លាំងអស្ចារ្យនៅក្នុងសមរភូមិឈ្នះរាប់រយលើករាប់ពាន់លើកក៏ដោយចុងក្រោយជីវិតគឺទៅតែខ្លួនទៅទេអត់មានយកអ្វីដែលខ្លួនឯងធ្លាប់មានកាលនៅរស់ហ្នឹងបានយកសូម្បីតែប៉ិនចុងកញ្ចក់ដៃទៅតាមខ្លួនបានទេមានតែសក្តីល្អនិងសក្តីអាក្រក់គឺអង្គរៈពីរហ្នឹងឯងដែលត្រូវទៅជាមួយយើងអង្គរៈបាបនិងអង្គរៈបុណ្យទោះបីជាយើងមិនចង់ឲ្យទៅក៏វាត្រូវតែទៅជាមួយយើងដែរព្រោះបុណ្យហើយបាបនេះគឺទៅតាមយើងប្រៀបបីដូចជាស្រមោលអន្ទោលទៅតាមប្រាណបានន័យថានៅពេលដែលប្រាណយើងដើរទៅណាហើយស្រមោលនោះក៏ទៅតាមយើងដូចគ្នាយ៉ាងណាបាបក្តីបុណ្យក្តីអំពើអាក្រក់ក្តីអំពើល្អក្តីហ្នឹងកាលណាបើសិនជាយើងប្រព្រឹត្តធ្វើសាងហើយទោះបីជាយើងមិនចង់បានក្តីក៏ត្រូវតែបានដែរបុណ្យឲ្យផលផ្សេងបាបឲ្យផលផ្សឹង បានន័យថាបើបុណ្យវាផ្ដល់ផលមកវិញជាសុខបាបផ្ដល់ផលមកវិញជាទុក្ខទោសលំបាកវេទនាអញ្ចឹងទៅចឹងហើយក្នុងគ្រាដែលយើងនៅមានជីវិតនេះរស់បានអាស្រ័យដោយសារបុណ្យកុសលដែលនៅអបស្តកឧបត្ថម្ភចំពោះជីវិតរបស់ផងយើងហ្នឹងទើបយើងអាចមានជីវិតរស់បានឃើញពន្លឺថ្ងៃដល់ថ្ងៃនេះបានហើយដូច្នេះគួរតែប្រឹងប្រែងសាងនៅសក្តីល្អដើម្បីជាទីពឹងនៅដំណើរជីវិតយើងចុងក្រោយបន្ទាប់ពីជាតិនេះបន្តទៀតពោណាកុំគិតថាគ្មានជាតិមុខជាតិក្រោយការគិតបែបនោះជាការគិតឡើងដោយមនុស្សដែលមានការខ្វះពិចារការពិចារណាប៉ុណ្ណោះប៉ុណ្ណាហើយអ្នកខ្លះទៀតគេអត់ខ្វល់ទេរឿងល្អរឿងអាក្រក់រឿងបុណ្យរឿងបាបគេតែទៅកុំខ្វល់អីកើតមកជាតិទៀតប្រចានសបាយអស់ដៃផឹកស៊ីស្រីញីអូនបងឲ្យតែសបាយទៅឲ្យជីវិតនៅរស់ងាប់ទៅវិញកើតស្អីកើតទៅឲ្យតែមានយីមានឈ្មោលវាផុយដល់ថ្នាក់ហ្នឹងហើយគេសម្គាល់ថាមានយីមានឈ្មោលហ្នឹងបានត្រឹមតែសត្វទៅតែឆានទេចុះគេមិនបានដល់គិតទៅដល់អាកំណើតប្រែតកំណើតនរកកំណើតអសុរកាយអីជាដើមសួរថាវាពិបាកប៉ុណ្ណាមួយថ្ងៃមួយថ្ងៃរងតែទុក្ខវេទនាខ្លោចខ្សាប៉ុណ្ណាគ្មានពេលវេលាដើម្បីសន្សំនៅសេចក្តីល្អគ្មានពេលវេលាក្នុងការតបគុណដឹងគុណចំពោះឪពុកម្ដាយនោះទេគឺមានតែពេលវេលារងនៅសេចក្តីទុក្ខលំបាកតែប៉ុណ្ណោះហេតុដូច្នេះអីកុំនិយាយស្ដីមកលក្ខណៈថាហីហីហាក់បីដូចជាមិនខ្វល់អំពីរឿងអំពើល្អអំពើអាក្រក់ពេលខ្លះអំពើល្អការដែលយើងធ្វើវាឃើញផលភ្លាមភ្លាមអញ្ចឹងទៅអំពើអាក្រក់នៅពេលដែលយើងធ្វើហើយក៏អាចផ្ដល់ផលឲ្យភ្លាមភ្លាមអញ្ចឹងដែរអំពើល្អនៅពេលដែលយើងធ្វើទៅវាធ្វើឲ្យចិត្តយើងហ្នឹងស្រស់ថ្លាល្អបរិសុទ្ធអត់មានសៅហ្មងហើយធ្វើឲ្យអ្នកដទៃហ្នឹងគេចូលចិត្តគេស្រឡាញ់គេអាណិតគេអាសូរយើងទាំងតែពេលយើងមិនទាន់ស្លាប់ឡើយនៅពេលដែលបកគលណានៅតែរស់ប្រព្រឹត្តធ្វើតែអំពើល្អជួយយកអាសាអ្នកដទៃបនទៀនអីតែងតែឃើញមុខឃើញអ្នកដទៃមានបញ្ហាទុក្ខលំបាកអីផ្សេងនានាតែងតែជួយខ្នះខ្នែងជ្រុំជ្រែងដោយកម្លាំងកាយដល់កម្លាំងចិត្តអញ្ចឹងទៅបុគ្គលនឹងនៅពេលដែលមានបញ្ហាណានេះមួយកើតឡើងគេក៏តែងតែទៅជួយជ្រុំជ្រែងឧបត្ថម្ភយកចិត្តទុកដាក់មើលថែការពារវិញហ្នឹងអាហ្នឹងឲ្យផលនៃអំពើល្អដែលយ៉ាងសាងវាឲ្យផលពេលបច្ចុប្បន្នភ្លាមភ្លាមអញ្ចឹងចាំបាច់ដល់ជាតិក្រោយអីតែបើយើងធ្វើតែអំពើអាក្រក់ធ្វើតែអំពើបាបមិនចេះជួយយកអាសាអ្នកដទៃបិណ្ឌខ្វល់អំពីសុខទុក្ខរបស់អ្នកដទៃអាណាមិនទៅខ្វល់តែពីសុខទុក្ខខ្លួនឯងខ្វល់តែពីរឿងជីវិតខ្លួនឯងដល់ពេលដែលយើងជួបបញ្ហាលំបាកណានេះមួយក៏គេអត់មកជួយយើងវិញដែរហ្នឹងហើយផលនៃអំពើអាក្រក់ដែលយើងធ្វើតែអំពើអាក្រក់វាឲ្យផលភ្លាមភ្លាមបច្ចុប្បន្នអញ្ចឹងចាំបាច់តតែជាតិក្រោយទេ